ថ្លាសូមបានពរនឹងមានប្រធាននិងសូមបានពរញោមទុំមកទាំងអស់សូមនិមន្តនឹងអញ្ជើញនមស្ការប្រតនត្រ័យដោយសេចក្តីគោរពជ្រះថ្លារួមគ្នាដូចតទៅ នមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអន្តោសម្មាសម្ពុទ្ធស្សៈពុទ្ធាំពោជេមេ ពុទ្ធាំពោជេមេ ធម្មំពោជេមេ ធម្មំពោជេមេ សង្ឃំពោជេមេ សង្ឃំពោជេមេ សូមអនុមោទនា សាធុសាធុសាធុអរគុណលោកម្ចាស់ទាំង សាធុជាកិច្ចតខ្ញុំអាត្មាសូមអនុញ្ញាតដើម្បីអាននៅមេរៀនបន្តទំព័រ144ឯកមូលឯកមូលកញ្ជីវៈសុខាយវេទនាយសម្បយុត្តតញ្ចៈសុខវេទនាក្តីរូបដែលមានសុខាយវេទនាសម្បយុត្តខជាមូលដ្ឋានជាសមុទ្ឋានក្តីមានមូលដែលជាមូលតែមួយជាមួយនឹងសុខាយវេទនាសម្បយុត្តមូលប៉ុន្តែមិនមែនជាសុខាយវេទនាសម្បយុត្តទេសុខាយវេទនាសម្បយុត្តធម៌មានមូលដែលជាមូលតែមួយជាមួយនឹងសុខាយវេទនាសម្បយុត្តមូលផងជាសុខាយវេទនាសម្បយុត្តផងសម្ដែងអង្គធម៌ក្នុងបរិឡំបច្ឆាអង្គធម៌របស់សន្និដ្ឋានបទបានដល់សុខាយវេទនា60ក្នុងសហេតុកៈសុខៈសហគតចិត្ត60សហេតុកៈសុខសហគតចិត្តតច្ចចិត្តតច្ចរូបសហេតុកៈសហគតបរិសន្ធិកម្មជារូបដែលកើតឡើងតែក្នុងបញ្ចវោការភូមិនិងសហេតុកៈសុខសហគតចិត្ត60ចេតសិក46វាវេទនាអង្គធម៌របស់សង្សយបទបានដល់អង្គធម៌ពួកក្រោយប៉ុណ្ណោះជាបរិបរមបញ្ហាសរុបទស្សនវិសច្ឆនីដែលមានវិភាំងដោយត្រង់អញ្ញមញ្ញមូលយមកៈអនុឡំបច្ឆាយេកេจิសុខាយវេទនាយៈសម្បយុត្តមូលេនៈឯកមូលមូលាធម្មាសាពេតេសុខាយវេទនាសម្បយុត្តមូលេនៈអញ្ញមញ្ញមូលមូលាតិពួកធម៌ទាំងអស់ណាមានមូលដែលជាមូលតែមួយជាមួយនឹងសុខាយវេទនាសម្បយុត្តមូលពួកធម៌ទាំងអស់នោះឈ្មោះថាមូលដែលជាមូលដល់គ្នានឹងគ្នាជាមួយនឹងសុខាយវេទនាសម្បយុត្តមូលមែនទេណាសូមរតនាមន្តគ្រូពញ្ញល់ដល់សេចក្តីអង្គ្រោះណាអរគុណ សាធុសាធុអរគុណលោកចាស់ក្មួយ ណាអរណាសូមនមស្ការលោកចាស់ហើយសេចក្តីគោរពជ្រះថ្លាចម្រើនពរញោមគ្រប់រូបឲ្យសេចក្តីគោរពអាកណាចម្រើនពរចឹងក្នុងថ្ងៃនេះមិនមានអីថ្មីទេគឺសៀងសឹងនិយាយថាតែខ្ញុំសំវិញសំណួរនេះចម្លើយចម្លើយទៅចាប់សំណួរមួយទៀតវេទនាសម្បយុត្តសុខវេទនាណាសុខាយវេទនាយសម្បយុត្តអឺមូលសំសម្បយុត្តបទពាក្យសម្បយុត្តមូលសម្បយុត្តបទតែពីរនឹងឲ្យច្បាស់ណាសម្បយុត្តបទសុខាយវេទនាយសម្បយុត្តបទសុខាយវេទនាយសម្បយុត្តមូលដូចពាក្យឡើងមិញចុងមិញសុខាយវេទនាយសម្បយុត្តនឹងរូបដែលមានសុខាយវេទនាយសម្បយុត្តជាសមុទ្ឋានមិនមែនជាសុខាយវេទនាយសម្បយុត្តទេនឹងយកកន្លែងហ្នឹងខ្ញុំយល់ថាម៉េចសុខាយវេទនាសម្បយុត្តនិយាយប្រកបដោយសុខវេទនាដាក់មិនមែនជាសុខាយវេទនាយសម្បយុត្តទេមិនត្រូវហើយមិនមែនជាសុខាយវេទនាយសម្បយុត្តមូលណាមូល ហើយសុខាយមិនមែនសុខាយវេទនាយសម្បយុទ្ធទេ បើបត់ខាងដើមមកតែសុខាយវេទនាយសម្បយុទ្ធ សុខាយវេទនាយសម្បយុទ្ធ បើថារូបដែលមានសុខាយវេទនាយសម្បយុទ្ធជាសមុទ្ឋាន អាហ្នឹងមិនមែនជាសុខាយវេទនាយសម្បយុទ្ធទេ គឺមិនមែនប្រព្រឹត្តទៅជាការសោយអារម្មណ៍ណាបានរូបហ្នឹងណា អាហ្នឹងជាដូចជាត្រូវណា ត្រូវមកចឹង គឺសុខាយវេទនាយសម្បយុទ្ធហ្នឹង គឺខាងដើមក្តីណា សំដៅយកសុខាយវេទនាសយសម្បយុទ្ធអឺបីដួងហ្នឹង អាហ្នឹងមិនមែនជាសុខាយវេទនាសម្បយុទ្ធទេ មិនមែនមិនត្រូវទេកន្លែងហ្នឹង ជាតកតងរឿងមូល មូលសម្បយុទ្ធមូល ហើយជាមូលដល់គ្នានឹងគ្នា ចឹងកន្លែងហ្នឹងឆែកមើលឲ្យល្អបន្តិចណា មានបញ្ហាចឹង។ សម្បយុទ្ធមូល សម្បយុទ្ធបត្តិ សុខាយវេទនាយសម្បយុទ្ធបត្តិ សុខាយវេទនាយសម្បយុទ្ធមូល ខ្ញុំបញ្ជាក់ប៉ុណ្ណឹង។ អញ្ចឹងមកខាងក្រោមហ្នឹង សុខាយវេទនាយសម្បយុទ្ធមូល មូលសំដៅដល់មានន័យថាមានមូលណា កើតអាស្រ័យនឹងមូល5ហ្នឹង មាន60ដួង 60ដួងហ្នឹងយើងចាំបានដដែលហើយ ហើយជាមូលដល់គ្នានឹងគ្នាណា។ ហើយបញ្ជាក់ថ្ងៃមុន ម៉ោងមុន ប្រហែលសប្តាហ៍មុនកន្លងទៅហើយថា កើតដំណើរគ្នា ជាមូលដល់គ្នានឹងគ្នា មិនមែន5ហ្នឹងជាមូលដល់គ្នានឹងគ្នា ទៅអកុសលហ្នឹងក៏មូលដល់គ្នានឹងគ្នាជាមួយកុសល មូលអកុសលមូលដល់គ្នានឹងគ្នាជាមួយចំពោះតែអកុសលទេ ហើយកើតដំណើរគ្នាហ្នឹងក៏កើតដំណើរគ្នា កុសលក៏ដូចគ្នាចឹងដែរណា។ កន្លែងហ្នឹងសុទ្ធតែរឿងបញ្ហាណា បញ្ហានេះជាបញ្ហា ប៉ុន្តែប្រហែលជាញោម ប្រហែលជាលោកម្ចាស់មិនទាន់មកដល់ហ្នឹងឯង វារឿងពិបាកតែបាទ ខ្ញុំកណាថាចេះតែពិចារណារឿងអស់នឹងច្រើនដែរ បានសប្តាហ៍ហ្នឹងហើយ ជាពិសេសតកតងរឿងពីរយ៉ាងហ្នឹង គឺការសោយអារម្មណ៍ជាកុសលក្តី អកុសលក្តី កុសលវិបាកក្តី អកុសលវិបាកក្តី ទាំងពីរយ៉ាងហ្នឹងហើយ។ ម្យ៉ាងទៀតក៏ពិចារណាថា ជជែកមកនឹងបង្ជំរាបមកនឹងទូលប្រកេនជំរាបប្រសាសន៍មកយូរហើយ មិនត្រឹមតែឡើយទេណា តាំងពីចាប់ផ្ដើមបើកថ្នាក់បើកសាលាមកម្លេះ ចេះតែបញ្ជាក់ ចេះតែប្រាប់ថា ការរៀនការសូត្រហ្នឹងប្រព្រឹត្តទៅជាកុសលបានរៀនបាន អ្នកកុសលមិនរៀន រៀនមិនបាន រៀនយល់ រៀនមិនមិនប្រែថារៀនមិនចាំទេ អត់ទេណា សញ្ញាចង់អត់យល់ អត់ចេះយល់ត្រូវទៅ ជ្រះថ្លាមិនអី ច្រើនណា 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 ច្រើនមិនតិចតួចទេ ទាំងក្នុងសង្គម ទាំងសាសនា ពីព្រោះប្រហែលខែនេះឃើញសង្គ្រាមសាសនាហ្នឹងកើតឡើងពេញពិភពលោកដែរហើយ ពីពិសេសមូស្លីមនិងគ្រីស្ទៀនកំពុងតែប្រយុទ្ធ កំពុងតែច្បាំងគ្នាគ្រប់ទីកន្លែង in the world នៅប្រទេសក្រីក្រហ្នឹងកាន់តែយ៉ាប់ ប្រទេសមហាអំណាចទាំងអស់ អឺប្រហែលឆ្នាំនោះមុននោះកើតនៅចិន វាសាសនាគ្រឹះសាសនាស្អីនោះហើយ ប្រហែលបន្ទាប់បន្ទាប់នេះពងកើតនៅបារាំង នៅអង់គ្លេស នៅអាមេរិក សុទ្ធតែមហាអំណាច ប្រទេសមហាអំណាច មានសង្គ្រាមសាសនា មូស្លីម មូស្លីមក្របសង្កត់ទន្ទ្រានមូស្លីមនៅស្រុកអាមេរិកនេះកើតតាំងពីឆ្នាំ2001មកតាំងពីបុក building ហ្នឹងមកអានោះបញ្ជាក់ថាមូស្លីមជោគជ័យនៅលើទឹកដីអាមេរិកតាំងពីពេលហ្នឹងមកម្លេះឥឡូវនេះមកជ័យជំនះជំនះបានជ័យជំនះហើយឥឡូវហ្នឹងបានជ័យជំនះជាច្រើនក្រុងក្រុងប៉ុន្តែគាត់នយោបាយចិត្តទុកដាក់ថាទៅក្រុងញូវយ៉កមួយប៉ុន្តែពិតមិនទេស្ទើរទៅគ្រប់ក្រុងនៅមិចស៊ីកូនៅអេ Michigan ណា State Michigan New Michigan អីនោះហើយហ្នឹងស្រូបយកបានអ្នកអាមេរិកកើតកូនអាមេរិកកាងហ្មងក៏ទៅវល់វក់ដែរហើយគេចេះពិចារណាថាហេតុអីក៏អញ្ចឹងមិនមិនបានអញ្ចឹងអាមេរិកមិនក៏ទៅដល់ម្លឹងហើយណាធ្លាក់ខ្លួនអស់ចឹងអាហ្នឹងជាតែពិចារណាប៉ុន្តែស្ទើរតែអត់ឆ្ងល់ទេប៉ុន្តែពិចារណាថាសាសនាពុទ្ធសាសនាណាសាសនាណាក៏ដោយទាំងអស់ដូចដូចញោមរាល់ថ្ងៃអញ្ចឹងភាគច្រើនហ្នឹងឆាខ្លួនហ្នឹងការពុទ្ធសាសនាអញ្ចឹងទៅចុះការពិតដូចជំរាបអញ្ចឹងថាគ្រាន់តែថាទេគ្រាន់ថាប៉ុន្តែអាការប្រព្រឹត្តទៅខាងក្នុងអត់ទេមិនមែនជាអ្នកកាន់ពុទ្ធសាសនាអីដឹងសាសនាអីឲ្យប្រកាសទេមិនបានចោតប្រកាន់មិនបានទៅថាអញ្ចឹងអត់មានចោតប្រកាន់អីទេជារឿងសភាវៈពិតពីព្រោះអកុសលនេះវាមិនមែនជារឿងយល់ត្រូវវាមិនមែនជារឿងទៅអកុសលនឹងវាដំណើរការមកទៅរឿងយល់ត្រូវតាមដំណើររឿងស្គាល់ហេតុស្គាល់ផលរឿងទៅធ្វើសេចក្តីល្អមិនមែនជារឿងរបស់កុសលមិនមែនជារឿងរបស់អកុសលរឿងទាំងអស់ហ្នឹងវាជារឿងរបស់កុសលហើយចេះពិចារណាតទៅទៀតថារៀនមេរៀនណាបានកុសលនឹងវាដំណើរការទៅកើតគេទៅរៀននេះគេទៅរៀននោះគេទៅរៀន IT គេទៅរៀន technology គេទៅរៀនអីអានុយក្លេអ៊ែរវិទ្យាសាស្ត្រទំនើបតែអារៀនវិទ្យាអស់នោះវានាំឲ្យបញ្ញាកើតទៅជារៀនចំណេះដឹងអស់នោះអាចទៅធ្វើជាមនុស្សល្អបានទេទៅឬវាកាន់តែអាក្រក់ទៅកាន់តែសាហាវទៅរមឃើញថាវិជាណាក្រៅពីមេរៀនដែលកំពុងរៀនណាមេរៀនពុទ្ធជាម្ចាស់កើតបញ្ញាកើតคล้ายទៅជាមនុស្សល្អរៀនយើងថាអប់រំអប់រំអប់រំណាដូចស្រុកអាមេរិកចឹងថាស្រុកគេអ្នកមានស្រុកគេជឿនលឿនស្រុកគេល្អហើយគេរៀនសាលាគេល្អល្អគេល្បីសិតតែស្អីណា Stanford ស្អី Harvard ឯណាស្អីស្អីណានោះល្បីល្បាញថាសកលវិទ្យាល័យគេស្អីស្អីគេសាលាគេថារៀនទៅកើតបញ្ញាណាគេថាអញ្ចឹងអត់ឃើញអត់មានឃើញបញ្ញាអញ្ចឹងបានរៀនយូរយូរទៅមិនក៏មនុស្សចេះតែអាក្រក់ទៅអាក្រក់ទៅយល់ខុសទៅយល់ខុសទៅពីព្រោះទីមួយ culture របស់គេហ្នឹងវាងាយទៅការយល់ខុសទៅមនុស្សយល់ត្រូវមិនក៏ដោយវាងាយទៅការយល់ខុសពីព្រោះសាសនាគេវាទៅចង់វាល្ងឹតឈឹងចង់ទី2ប្រពឹងទៅលើសាលាគេនោះគេថារៀនទៅមនុស្សចេញបញ្ញាចេះអីអីអត់ចឹងសរុបងាកមកវិញថាអត់ទេអត់អត់ចម្លែកទេពីព្រោះមនុស្សរៀនមេរៀនណាក្រៅអំពីមេរៀនដែលខ្ញុំកំពុងរៀននេះអត់កើតបញ្ញាបានទេអត់កើតបុណ្យបានទេទី1វាតកតងគ្នាកាលណាបើតកតងរឿងរៀនមេរៀនដែលខ្ញុំកំពុងរៀននេះវាត្រូវតែបុណ្យវាត្រូវតែកុសលនិងដំណើរការបុណ្យកុសលហ្នឹងវាត្រូវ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 អ្នករៀនហើយដល់ពេលរៀនដំណើរការហ្នឹងប្រព្រឹត្តទៅជាការរៀនអីជាដើមហ្នឹង កើតដដែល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 កុសលកុសលកុសលហ្នឹងយើងនិយាយភាសាធម៌ភាសាសភាវៈថាភាវេតបកិច្ច មានថាចម្រើនណាចម្រើនណាសមាទិដ្ឋិសមាសង្កប្បៈសមាវាចាសមាកម្មន្តៈសមាអាជីវៈសមាវិយាមៈសមាសតិសមាសមាធិធម្មជាតិចែហៅថាអថង្គមៈដែលមានខាងក្នុងស្រាប់ជាច្បាប់ធម្មជាតិមកហ្នឹងមានមនុស្សមនុស្សមានទាំងអស់មនុស្សមានទាំងអស់ប៉ុន្តែមកអាស្រ័យការខ្សែគប់មានព្រះនេះព្រះនោះអ្នកនេះអ្នកនោះអញ្ចឹងក៏វាទៅជារឿងចុងដោយសង្ឃអញ្ចឹងណាដល់អញ្ចឹងប្រព្រឹត្តទៅវាអាតួបញ្ញាអាតួកុសលជាសោភណៈចេតសិកដែលមានរៀបរាប់មិញជាដើមហ្នឹងវាអត់ដំណើរការវាអត់ដំណើរការមានន័យថាវាអត់ចម្រើនទេវាអត់បានអប់រំទេវាអត់បានសិក្សាទេវាអប់ជីកដូចឃើញរាល់ថ្ងៃរៀបរាប់មិញណាអប់ជីកអស់ហ្នឹងវានាំជាអប់ជីកនៃអកុសលហ្នឹងយកចាប់ឱកាសឲ្យច្រើនវាអត់បែរបានថាទៅធ្វើយ៉ាងម៉េចឲ្យកើតជាបញ្ញាហើយគេយល់ថាអ្វីដែលគេធ្វើនោះវាជារឿងនាំឲ្យបញ្ញានាំឲ្យចម្រើនអីចឹងអញ្ចឹងគេទៅអញ្ចឹងទៅណាឃើញសពគ្រប់ហើយវាមានត្រូវបន្តិចបន្តួចខ្លះបដិសន្ធិមកដោយកុសលកុសលវិបាកនោះអញ្ចឹងវាទៅធ្វើកិច្ចការសង្គមដូចជានៅដូចជាដុកទ័រអីហ្នឹងវាចូលក្នុងកុសលចូលអីខ្លះដោយមិនដឹងខ្លួនប៉ុន្តែមិនដឹងថាអានងជាកុសលអីផងទេមិនដឹងទេណាធ្វើកិច្ចការអីប៉ុន្តែឥឡូវវាអត់ណាវាចេះតែចុះខ្សោយទៅការខ្សែគប់ដូចជាពួកអារម្មណូបកតោនិយាយរឿងកំណត់ថាសាសនានេះសាសនានោះពួកមូស្លីមពួកអីគេចូលគេអីចឹងទៅកាប់សម្លាប់គម្រាមកំហែងមកវាទៅដោយមិនដឹងខ្លួនអញ្ចឹងអាការធ្វើល្អហើយណាធ្វើល្អដូចនៅក្នុងមជ្ឈិមបូព៌ានៅក្នុងអីក៏ណាឃើញពួកអាធ្វើអាក្រក់ហ្នឹងវារត់ទៅជ្រកនៅក្នុងសាសនាមូស្លីមហ្នឹងស្ទើរតែទាំងអស់ហើយអត់ឆែកអត់ពិនិត្យមើលវាទៅជាសាហាវទៅអាក្រក់ទៅអាក្រក់ទៅហត់រហូតដល់ការសង្គ្រាមកើតអីពួកអាអស់ហ្នឹងវាច្រឡំទៅធ្វើនៅធ្វើដុកទ័រហ្នឹងទៅទៀតណែវាចេះវាមានបន្លំឲ្យអានៅដុកទ័រខ្លួនឯងហ្នឹងវាទៅនឹងតែហ្មងវាទៅខ្សែគប់មួយពួកនឹងការគម្រាមកំហែងខ្លះទៅខ្លះវាទៅជាបន្លំក្នុងកន្លែងអញ្ចឹងអញ្ចឹងកន្លែងអស់ហ្នឹងសិតតែកន្លែងវាងាយនឹងកើតទៅជារឿងកុសលរឿងល្អដែរប៉ុន្តែអំណាចមិនមានមេរៀនណាសិក្សាផងខ្សែគប់ទៅអស់អញ្ចឹងទៅអស់ណាទៅអស់អញ្ចឹងសរុបមកសិក្សាបានថាអកុសលអត់មានរឿងអត់មានរឿងអីមកកើតបញ្ញាមកកើតចំណេះដឹងមកកើតស្ងប់មកកើតយល់ត្រូវមកកើតជ្រះថ្លាជាមួយពុទ្ធអីតាព្រោះណាណាអ្នកជ្រះថ្លាគឺកុសលអ្នកជ្រះថ្លាសទ្ធាសទ្ធាអញ្ចោះបើអាហ្នឹងវាអត់ដំណើរការផងជ្រះថ្លាថាម៉េចដូចយើងរាល់ថ្ងៃហ្នឹងយើងថាយើងមានសទ្ធាចំពោះពុទ្ធមានសទ្ធាមានធាមានសទ្ធាថាម៉េចសំដៅយើងសំដៅញោមសំដៅខ្ញុំកណ្ដាលអាត្មាសំដៅលោកម្ចាស់មានសទ្ធាហ្នឹងសន្មត់ទៅលើជីវ័នខាងក្នុងជាកុសលជីវ័នប្រព្រឹត្តទៅជាកុសលហ្នឹងហ្នឹងថាមានសទ្ធាចុះមួយថ្ងៃហ្នឹងអាចទៅមានសទ្ធាជាកុសលហ្នឹងបានប្រមាណដងបានប្រមាណខណៈមួយថ្ងៃបានប្រមាណដងប្រព្រឹត្តជាការជ្រះថ្លាហ្នឹងបានប្រមាណអញ្ចឹងនាំយកមកសិក្សាកន្លែងហ្នឹងថាពិចារណាកន្លែងហ្នឹងថាកាលណាអកុសលមកញោមគ្មានជ្រះថ្លានឹងពុទ្ធជ្រះថ្លានឹងព្រះធម៌ជ្រះថ្លានឹងព្រះសង្ឃអីទេគ្មានទាំងអស់មកពីឯងបែរអត់មានវាអត់យើងនិយាយភាសាក្នុងខ្លួនញោមនោះគ្មានសេចក្តីល្អទេអត់សេចក្តីល្អហើយមិនដំណើរការទេមិនទៅណាទេនៅហ្នឹងគាត់វាមិនដំណើរការទេអកុសលហ្នឹងគឺក្របស្កប់ហើយញោមមានសមត្ថភាពស្គាល់ខ្លួនញោមប៉ុណ្ណឹងបានទៅរងហើយ ដូចតើនេះខ្ញុំណាតើតើណាទៅបន្លំណាបន្លំមកបន្លំខ្លួនអកុសលវាបន្លំបន្លំវាមានកម្លាំងពេកណាខ្ញុំវាមានកម្លាំងពេកវាបន្លំណាខ្ញុំកណាអាត្មាថាមិនងាយទេខ្ញុំឯងមិនប្រមាថញោមទេមិនប្រមាថលោកចាស់ទេមិនងាយមិនអឺខែប្រហែលកន្លះឆ្នាំជាងមកហ្នឹងខ្ញុំកណាពិចារណារឿងនឹងច្រើនណាពិចារណាប៉ុន្តែជជែកទេទៅនៅហ្នឹងក៏ជជែកវិតតងរឿងសុខាយវេទនាយៈសម្បយុត្តបទសម្បយុត្តមូលងាកមកចូលហ្នឹងអត់ខុសគ្នាទេនេះតកតងរឿងបាបរឿងបុណ្យដំណើរការខាងក្នុងវិថីចិត្តណាកុសលអកុសលកុសលតើតែប្រព្រឹត្តទៅជាកុសលកុសលទី1ប្រព្រឹត្តទៅជាសុខាយវេទនាយសម្បយុទ្ធហ្នឹងសម្បយុទ្ធបទសម្បយុទ្ធមូលហ្នឹងមាន3មានមូល3គឺអលោភៈអទោសៈអមោហៈ3ហ្នឹងប្រព្រឹត្តទៅជាសុខាយវេទនាយសម្បយុទ្ធបទហើយសម្បយុទ្ធមូលមានមូលហ្នឹងទៅជាទៅប្រព្រឹត្តទៅជាកុសលហើយកុសលវិបាកឯណាណីមកហ្នឹងចូលនៅក្នុងហ្នឹងសុខាយវេទនាយសម្បយុទ្ធមូលប្រព្រឹត្តទៅជាការសោយអារម្មណ៍ជាសុខជាកុសលវិបាកខ្ញុំសិក្សាពីមួយយប់មិញខ្ញុំចាំមួយយប់មិញខ្ញុំប្រហែលញោមដែលសិក្សាបានស្ដាប់អំពីអហេតុកចិត្ត18 17ខ្ញុំក៏ដែរអាត្មានិយាយសង្កត់ធ្ងន់រឿងហ្នឹងឯងក៏ប៉ុន្តែមិននិយាយអំពីវេទនាទេយប់មិញលោកនិយាយពីមូលដែរនិយាយពីហេតុនៅក្នុងនោះអត់ហេតុអត់និយាយពីមូលអញ្ចឹងទេវាពីហេតុកចិត្តអហេតុកចិត្តនិយាយពីហេតុ6ហ្នឹងអញ្ចឹងលោកលើកយកមកបន្តិចពីតកតងរឿងរូបណារូបយប់មិញបញ្ជាក់ឲ្យថាហេតុ6ហ្នឹងក្នុងមួយមេរៀនលោកបញ្យលក្នុងពេលខ្លះគេប្រើហៅថា cost ដែរប៉ុន្តែក្នុងមេរៀនបរិច្ឆេទដូចឥឡូវកំពុងសិក្សានេះក្តីមិនប្រែថាខុសទេមិនខុសទេគឺរូតរូតយប់មិញក៏រូតដែរហេតុប៉ុន្តែក្នុងនេះយើងមិនប្រែថាហេតុទេយើងប្រែថាមូលយើងហៅទៅប្រើភាសាខ្មែរហៅថាមូលមិនប្រែថារូមិនប្រែថាហេតុទេហេតុណាវេទនាហេតុណាសុខវេទនាហសុខាយវេទនាយសម្បយុត្តហេតុអត់ទេណាសម្បយុត្តមូលអញ្ចឹងកុសលវិបាកកុសលកុសលវិបាកមកប្រព្រឹត្តទៅជាសុខាយវេទនាយៈផ្នែកខាងសុខឬក៏ធម្មតាមិនសុខមិនទុក្ខឧបេក្ខាដូចជំរាបប្រសាសន៍ហើយបើសិនជាវេទនាទុក្ខវេទនាពីរសុខនិងទុក្ខឧបេក្ខាហ្នឹងក៏រាប់ចូលក្នុងសុខដែរសុខទាំងអស់ពេលណាខណៈណាដែលប្រព្រឹត្តទៅជាសុខាយវេទនាយៈសម្បយុត្តមូលហ្នឹងសម្បយុត្តបទហ្នឹងហើយប្រព្រឹត្តទៅជាវេទនាទុក្ខគឺសុខវេទនាឧបេក្ខាក៏ចូលក្នុងសុខដែរប្រព្រឹត្តទៅជាអកុសលកើតឡើងជាអកុសលក្នុងនេះសុខាយវេទនាយៈសម្បយុត្តមូលអង្គអកុសលមាន2គឺលោភៈមូលនិងមោហៈមូលណាលោភៈមូលនិងមោហៈមូលបើគិតពីក្នុងនេះក្នុង63ហ្នឹងណា63ហ្នឹងជាកុសលណាជាសោជាកុសលជាកុសលវិបាកជាសោបនៈចិត្តកិរិយាអីទាំងអស់ហ្នឹងមហកតចិត្តលោកុត្តរចិត្តក៏រាប់ក៏នៅក្នុងហ្នឹងដែរអញ្ចឹងនៅក្នុង63ហ្នឹង ខាងអកុសលសុខខាងអកុសលតែ4ទេគឺលោភៈ4ណាមូលនឹង2មូលនឹង2គឺលោភៈមូលនិងមោហៈមូលនៅក្នុងនេះសុខាយវេទនាយសម្បយុត្តមូលហ្នឹងគឺមានតែ2ហ្នឹងខាងអកុសលតែ2ហ្នឹងហើយពិតទៅសម្បយុត្តមូលមានថាកើតចិត្តកើតជាមួយចិត្តឬបង្កើតចិត្តឬកើតជាមួយចិត្តបានតែ4ដួងក្នុងចំណោម63អញ្ចឹងខាងសុខាយវេទនាយៈខាងសោភនៈចិត្តខាងកុសលកុសលវិបាកអីនោះគឺ59ដួង59ដួងអញ្ចឹងសុខក្នុងលោភៈតែ4ដួងហើយបើញោមជជែកពីរឿងហ្នឹងលោកម្ចាស់សិក្សាពីរឿងហ្នឹងដើម្បីស្គាល់ខ្លួនឯងថាអ្វីជាប្រចាំថ្ងៃហ្នឹងកុសលកើតច្រើនជាងឬអកុសលកើតច្រើនជាងយើងដឹងតាមរយៈហ្នឹងសុខ63ឥឡូវឃើញសុខខាងល្អ59សុខខាងមិនល្អតែ4នេះអកុសលរាល់ថ្ងៃញោមស្វែងរកសេចក្តីសុខការសោយអារម្មណ៍សេចក្តីសុខញោមបានប្រមាណដងមួយថ្ងៃហ្នឹងសុខវេទនាសុខាយវេទនាណាញោមបានប្រមាណដងញោមឆែកមើលតាំងពីបើកភ្នែករហូតញោមបិទភ្នែកមើលបានប្រមាណដងហើយបានហ្នឹងទៀតសោតបានទៅក្នុងតួវិថីចិត្តជាកុសលជាកុសលវិបាកប្រព្រឹត្តទៅជាការសោយអារម្មណ៍ជាសុខាយវេទនាសម្បយុត្តឬក៏អកុសលប្រព្រឹត្តទៅជាសុខាយវេទនាគឺលោភៈឆែកមើលមើលបានហ្នឹងហើយបានទៅជាស្អីជាមួយណាជាអកុសលជាកុសលឆែកមើលមើលមួយថ្ងៃញោមស្វែងរកហ្នឹងរកហ្នឹងចូលញោមរកសុខាយវេទនានេះលោកម្ចាស់ក៏រកហ្នឹងដែរមិនមែនលោកម្ចាស់មិនត្រូវការទេត្រូវការហ្នឹងហើយចឹងបានខ្លាចជាខ្លាចញោមហ្នឹងព្រោះត្រូវការហ្នឹងត្រូវការសោយអារម្មណ៍ហើយថាអូខ្លួនបានសុខហ្នឹងដោយសារអារម្មណ៍ហ្នឹងញោមយកទៅប្រគេនយកទៅឲ្យទៅប៉ះមួយញោមអត់បានអាហ្នឹងអញ្ចឹងខ្លាចអាហ្នឹងឃើញទេខ្លាចអាហ្នឹងខ្លាចញោមខ្លាចមិនបានសុខអត់កម្មទៅមិនបានសុខឃើញទេខ្លាចខុសអញ្ចឹងដល់អញ្ចឹងកើតទុកហ៎ខ្លាចកើតទុកហ៎ទៅមិននោះកើតទុកចឹងមើលមើលមួយថ្ងៃប្រហែលដល់តែរហូតដល់63នេះនិយាយរឿងសុខសុខកុសលសុខអកុសលអីក៏ដោយម្លែកទុកសិនណាមិនទាន់ដល់ទេមិនទាន់ដល់ទេប៉ុន្តែប្រៀបធៀបគ្នាមិនទាន់ដល់ទេចាប់ពីហ្នឹងទៅបណ្ដល់ប៉ុន្តែឥឡូវយកមកនិយាយនេះដើម្បីញោមយល់ដើម្បីញោមចាប់ផ្ដើមស្គាល់ខ្លួនលោកម្ចាស់សង្កេតទុកទុក្ខាយវេទនាយសម្បយុត្តរបត់តែ3ដួងឯងតែ3ទុក្ខសហកតកាយវិញ្ញាណមួយអាហ្នឹងមែនតើញោមខ្លះមិនសូវអង្កើតនៅក្មេងៗនេះមួយថ្ងៃមិនឈឺចង្កេះឈឺខ្នងម្ដងផងប្រព្រឹត្តទៅជាសុខកុសលវិបាកកាយប្រសាទណាកាយវិញ្ញាណកាយទ្វានណាអត់អត់អីអានេះខាងវិបាកប៉ុន្តែខាងអកុសលតតោសចវ័ន2ទេដែលទុក្ខាយវេទនាហ្នឹងតែ2ក៏ណាយើងសរុបមកតែ3ប៉ុន្តែញោមមើលអា3ហ្នឹង3ហ្នឹងណា3ហ្នឹងប្រចាំថ្ងៃញោមអា3ហ្នឹងហើយនឹង63នោះញោមមើល2គ្រប់ហ្នឹងជាប្រចាំថ្ងៃតាំងពីបើកភ្នែកដល់បិទភ្នែកអាណាច្រើនជាងពីផ្នែកហ្នឹងជាការសោយអារម្មណ៍ប្រចាំថ្ងៃរបស់ញោមហ្នឹងណាច្រើនជាងខ្ញុំឆែកមើលមកខ្ញុំមើលបើកភ្នែកមកឥឡូវហ្នឹងញោមស្រុកក្រៅនោះស្រុកអាមេរិកនេះទៅបើកភ្នែកមុនហ្នឹងតិចឯងកន្លះម៉ោងបើកភ្នែកមុនហ្នឹងបើមកខ្លះ1ម៉ោងមុនមើលមើលតាំងពីចាប់ផ្ដើមមកវរីអាវរីហ្នឹងទុក្ខវេទនាទេណាតោមនោះហើយប៉ុន្តែក្នុងនេះទុក្ខាយវេទនាយសម្បយុត្តហើយវរីហ្នឹងណាភ័យខ្លាចហ្នឹងណា ចំណែនហ្នឹងណាកំណែងហ្នឹងណាខឹងហ្នឹងណាអន់ចិត្តហ្នឹងណាតូចចិត្តអីទាំងអស់ហ្នឹងណាជាទុក្ខវេទនាសុខាយវេទនានេះទុក្ខសហគតកាយវិញ្ញាណញោមណាមានជំងឺមានអាពាធស្រាប់ទៀតក្នុងបរិបូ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 ឃើញទេរកសេចក្តីសុខហ្នឹងបាទខ្ញុំខ្ញុំមើលមកលោកម្ចាស់មើលតើព្រះអង្គតើខ្លួនហ្នឹងញោមនិតពិនិត្យមើលផ្លែតមកណាច្រើនជាងណាអា63ច្រើនជាងឬក៏3ច្រើនជាងដំណើរការនេះច្រើនជាងក្នុងទីនេះ63លោកម្ចាស់សួរអីចឹង63វាច្រើនជាងអា3ហើយប្រកាសណាទូរលេខដែលកំពុងនិយាយហ្នឹងវាច្រើនជាងប៉ុន្តែនិយាយពីដំណើរការប្រចាំថ្ងៃនេះដែលវាកើតនេះដល់ណាកើតច្រើនជាងមានន័យសំណួរចង់សួរថាអញ្ចេះមិនមែន63និង3នោះសួរថាណាច្រើនជាងមិនមែនមានន័យសួរថាអញ្ចឹងទេសួរថាវាដំណើរការវាកើតប្រចាំថ្ងៃអា3ហ្នឹងដែលយើងសម្គាល់ថាជាទុកហ្នឹងណាវាដំណើរការក្នុងវិថីចិត្តហ្នឹងច្រើនជាងអា63ហ្នឹងដែល63សុខសុខហ្នឹងដែលញោមប្រាថ្នារកសុខហ្នឹងវាបានប្រមាណដងមួយថ្ងៃកើតបានប្រមាណដងតែអាហ្នឹងវាដំណើរការទៅជាការសារអារម្មណ៍ហ្នឹងឈ្មោះថាញោមបានសុខហើយមិនដឹងសុខផ្លូវណាទេសុខក្នុងអកុសលឬសុខក្នុងកុសលទេប៉ុន្តែណាក៏ដោយកុំទាន់គិតថាវាសុខសិនចុះបានប្រមាណដងណែសួរអញ្ចេះច្រើនជាងអាទុកនេះឬក៏ក៏តិចជាងសួរហ្នឹងសួរថាអញ្ចឹងចុះសួរមិនអត់ដឹងផងណ៎អត់ដឹងហ្នឹងហើយថាញោមមិនបានសិក្សាមិនបានស្វែងរកសេចក្តីសុខពិតប្រាកដញោមត្រូវតែដឹងរឿងហ្នឹងលោកម្ចាស់ត្រូវតែដឹងរឿងហ្នឹងបានស្វែងរកសេចក្តីសុខបានបើអត់ដឹងទេស្វែងរកមិនបានទេអញ្ចឹងបានចេញពីព្រឹកទៅយប់មកវិញពេបស្បេះគ្រប់គ្នាហ្នឹងមកពីរឿងហ្នឹងមកពីរឿងមិនស្គាល់រឿងហ្នឹងមិនមែនមកពីរឿងបានមិនបានមកពីរឿងភ្លៀងរិចមកពីរឿងទឹកលិចមកពីរឿងបានលុយមកពីរឿងចវាយស្ដីឲ្យហ្នឹងមិនមែនរឿងហ្នឹងទេណារឿងនេះរឿងនេះរឿងសុខទុក្ខនេះគឺការពិតប្រាកដនេះគឺការសោយអារម្មណ៍នេះអ្វីដែលញោមទៅរកនោះទៅរកអារម្មណ៍ទៅរកអបជីកដើម្បីបានអានោះមកឲ្យវិថីចិត្តហ្នឹងប្រព្រឹត្តទៅជាសុខអញ្ចឹងទេទៅរកប្តីស្អាតទៅរកប្រពន្ធស្អាតទៅរកតរាអូខេទៅរកស្រាទៅរកស្រីទៅរកម្ហូបឆ្ងាញ់ទៅរកស្អីកន្លែងល្អកន្លែងផលិតកន្លែង building ខ្ពស់កន្លែងណាទីក្រុងទំនើបស្អីស្អីណាហ្នឹងទៅរកអានោះដើម្បីឲ្យវិថីចិត្តនេះប្រព្រឹត្តទៅជាសុខាយវេទនាយៈណាបានតែទៅដល់ខ្យល់មិនឈប់ហ្នឹងណារឿងហ្នឹងទេមិនមើលមើលមើលហ្នឹងមើលបើអត់ដឹងអានេះទេបើដល់អត់ដឹងកំពុងតែរៀបកំពុងតែបរៀនកំពុងតែរៀនកំពុងតែជជែកគ្នានេះទេញោមរកសេចក្តីសុខលោកម្ចាស់រកសេចក្តីសុខបានទេអត់ដឹងទេអត់ដឹងហើយរកមិនបានទេតែអត់ដឹងរកមិនបានទេយេអត់ដឹងរកមិនបានគេសុខគ្រប់គ្នាថាអត់សុខទេអត់សុខទេចុះមកអញ្ចឹងកាលណាដឹងតួបញ្ញាតួសតិកាលណាសួរសតិតួបញ្ញាជាតួដឹងនេះមកអ្វីហ្នឹងដំណើរការមកអានេះដែលរៀបរាប់ហ្នឹងតែអត់ដឹងអាហ្នឹងប្រកាសណាស់ប្រព្រឹត្តទៅដោយច្រើនគឺតោមនស្សវេទនាទុក្ខវេទនានឹងឯងពួកអកុសលអកុសលទី1វាតិចអាសុខក្នុងអកុសលនោះមានតែ4ដួងឯងហើយតណ្ហាទៅងាយណាជាប់ឧទាហរណ៍ដូចសពថ្ងៃអញ្ចឹងរឿងមកអបជីកមកកើតបាក់ភ្នែកមកសុទ្ធតែរឿងសង្គ្រាមសុទ្ធតែរឿងគេមើលងាយសុទ្ធតែរឿងលុកដោនអីសុទ្ធតែរូបលោភៈកើតណាលោភៈហ្នឹងអាខាងមកដែរគូមកខាងទៀតគេមកកើតលោភៈគេមកកើតលោភៈដើម្បីឲ្យបានគេសបាយប្រព្រឹត្តទៅជាលោភៈសបាយគេមិនត្រូវមើលងាយទៅលុកដោនអាដៃគូគេមកខាងទៀតគេសបាយក្អាកក្អាយប្រៀបធៀបគេមាននេះគេមាននោះគេលើសនេះគេលើសនោះអានោះគេកើតសោមនស្សកកកកកកលោភៈបលុកប្រព្រឹត្តទៅលុកដោនប្រព្រឹត្តជាប្រកាន់នេះមកគេសោមនស្សណាប្រព្រឹត្តទៅឬឧបេក្ខាអាខាងមកខាងទៀតនេះគេតូចចិត្តគេតូចថ្លើមគេគេអន់ចិត្តគេខឹងគេមួម៉ៅគេក្តៅកាហាយគេគុំគេគួនណាកណាហើយមាន object សិនប្រភេទយ៉ាងដូចស្រុកយើងបើកឡើងសង្គ្រាមបើកឡើងសង្គ្រាមបើកឡើងថ្នាំញៀនថ្នាំញ៉ាមជុំវិញផ្ទះបើកឡើងអ្នកចិត្តខាងហ្នឹងខ្ញុំឃើញហើយទៅជុះនំជុះអីដាក់ដបងស្អីណា នៃស្អីស្អីអាណាយុគមិញអាណាចូលលោកលួចកាត់ភ័យកាត់អីជាជាវរីទាំងអស់កូនចេញទៅញៀនឆ្នាំអីណាណៃណាប្រែប្រែនេះមានន័យថាអត់ដឹងអកុសលអត់មានសតិអត់មានបញ្ញាអីជាដើមដំណើរការស្មើនឹងអត់ដឹងអត់ដឹងឃើញទេឱកាសរបស់អកុសលអញ្ចឹងញោមប្រព្រឹត្តទៅជាទុក្ខពីពីបើកភ្នែករហូតដល់បិទភ្នែកទុក្ខទោមនស្សវេទនាទេប៉ុន្តែយើងក្នុងនេះយើងថាទុក្ខាយវេទនាយៈសម្បយុទ្ធចុងរហូតញោមត្រូវការទេអត់ត្រូវការទេចុះអត់ត្រូវការមិនវាកើតសួរញោមខ្ញុំសួរខ្លួនឯងទៀតទៅចុះឥឡូវត្រូវកម្ចាត់វាចេញទេថ្ងៃមុននិយាយម្ដងដែរត្រូវកម្ចាត់វាចេញអាកាលណាញោមរកកម្ចាត់ថាទៅនឹងវាវាកាន់តែមកទៅកាន់ទៅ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 តាមត្រូវការវាកាន់តែនៅហ្នឹងនៅហ្នឹងអត់ទៅណាអត់ទៅណាទេកាន់តែទៅរុញទីតែកំជប់កំខឹងស្អប់អាខឹងទៅអាខឹងកាន់តែខ្លាំងកាន់តែកាន់អានេះគេហៅថា reaction ប្រតិកម្មខ្មែរយើងប្រើពាក្យថាប្រតិកម្មកាន់តែខ្លាំងនឹងសមាភិថាមិនដឹងជាបើដឹងដឹងអាហ្នឹងហើយអ្នកប្រកបបញ្ហាអ្នកហ្នឹងហើយទុកអាហ្នឹងជា object អ្នក object ហ្នឹងបាន object ហ្នឹងមកសិក្សាកុសលមកសិក្សាហ្នឹងអត់បាច់បានអីទេឃើញទេអា object ហ្នឹងបែរថាតើ object នេះ object នោះបានសុខអា object ហ្នឹងក៏ដោយកុសលមកសិក្សាពឹបពិចារណាឃើញទោសឃើញដំណើរឃើញ characteristic របស់អាទោសៈហ្នឹងមកស្រុបធ្លាក់បាត់ឈឹងមកដល់ហោចក៏បានឧបេក្ខាវិញសុខព្រឹបមួយរំពេចភ្លាមភ្លាមអត់ពិបាកស្វែងរកអីទាំងអស់ព្រឹបផ្លាស់ប្ដូរវិញបានមួយរំពេចថាយើងនិយាយភាសាសាមញ្ញថាស្វែងរកសុខបាននេះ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 បើមិនចេះរបៀបនឹងទេញោមស្វែងរកសុខបានហើយពពុទ្ធលោកប្រាប់ថាណដ្ឋិសន្តិបរាំងសុខੰពុំមានសេចក្តីសុខដតីក្រៅអំពីសេចក្តីស្ងប់ឡើយជឿព្រះមិនជឿហើយទៅនិរាមិសសុខហើយសុខហ្នឹងលោកចែកជាពីរនិរាមិសសុខអមិសសុខនិរាមិសសុខអមិសសុខនេះវាត្រូវការហើយប៉ុន្តែសុខហ្នឹងវាងាយនឹងទុកវាល្អិលចូលនឹងទើសចូលនឹងតោមនោះហើយវាផលិតវិបាកជាទុកប៉ុន្តែអានិរាមិសសុខនេះបានជាសុខមួយដល់ក្រៃលែងហើយសុខហ្នឹងមិនពិបាកក្នុងស្វែងរកអញ្ចឹងហើយបាននិព្វានជានិរាមិសសុខអញ្ចឹងបានញោមពិបាកពិបាកប្រកបនិព្វានមកជាអារម្មណ៍ពិបាកនេះមកប៉ុណ្ណឹងមើលពិចារណាមើលមិនវិញបានឃើញមិនវិញលោកម្ចាស់សុំសួរលោកម្ចាស់មួយថ្ងៃសុខច្រើនជាងទុក្ខឬក៏ទុក្ខច្រើនជាងសុខពិនិត្យមើលបានមានសមត្ថភាពពិនិត្យដល់ឬក៏អត់ដឹងអាចលោកម្ចាស់ឆ្លើយថាអត់ដឹងបើប្រកាសតែអត់ដឹងហើយមិនបានសិក្សាផងបានមិនមានសតិមិនបានអីបដិបត្តិបានអីរលឹកប្រកាសជាអត់ដឹងអត់ដឹងសុខផងទុក្ខច្រើនជាងផងមុនតិចមកអ្វីទាំងអស់ហ្នឹងក៏បង្កើតនៅក្នុងវិថីចិត្តហ្នឹងដឹងបានដឹងបានដែរប្រកាសណាបើអត់បានពិចារណាអត់ដឹងមែនហ្នឹងឯងណាមិនវិញបានដឹងឯងដឹងខ្លះអីបន្តិចតួចឬក៏អត់ដឹងសោះមើលឆ្លើយតាមការពិតម្ដងណា បាទសូមជីវធម្មសូមអនុមោទនាចំពោះបុណ្យសន្នគ្រូនិងបុណ្យកុសលមីងនិងខ្ញុំធំមកទាំងអស់គេថាសេចក្តីសុខប្រចាំថ្ងៃរាល់ថ្ងៃនេះបានដឹងតែដឹងនឹងវាបើនិយាយអំពីការដឹងនឹងបានដឹងតិចតួចតែថាសេចក្តីសុខពិតប្រាកដបើនិយាយទៅដល់សភាវៈនោះវារឿងឆ្ងាយបន្តិចក៏ប៉ុន្តែអ្វីដែលបានថាដឹងថាទទួលបានសេចក្តីសុខហ្នឹងគឺការចេញអំពីការអង្គុយសិក្សានេះហើយវាមិនមែនតែចេះតែស្រេកទៅទាំងអស់ថាមួយម៉ោងហ្នឹងវាពេញថាមួយម៉ោងហ្នឹងឯងប៉ុន្តែនៅពេលដែលស្ដាប់លោកគ្រូពន្យល់អញ្ចឹងទៅក៏នៅពេលដែលស្រេកចូលដល់ចំណុចដែលមេរៀន ចូលចំណុចមេរៀនដែលសច្ចៈហើយតែនិយាយអំពីរឿងសេចក្តីសុខពិតប្រាកដហ្នឹងបានអូឆ្ងាយហើយសេចក្តីសុខដែលទទួលបានហ្នឹងគឺនៅពេលដែលគ្រូលើកឡើងមកពាក់ព័ន្ធទៅនឹងរឿងថាសេចក្តីសុខហ្នឹងពិបាករអឺពិបាករដែលតែងតែទៅក្រៅទៅអីចឹងទៅដើម្បីស្វែងរកនៅអារម្មណ៍ហើយតែកំណត់ថាខ្លួនឯងទៅបានសុខហ្នឹងវាអត់ឃើញពិតប្រាកដហ្នឹងប៉ុន្តែខ្ញុំក៏អាចបានឃើញក្នុងពេលដែលកំពុងតែអង្គុយរៀនកំពុងតែស្ដាប់ហើយ stress ទៅហ្នឹងវាអត់មានស្អីមកជាប់ជំពាក់មកជាមួយក្រៅអំពីការពន្យល់របស់លោកគ្រូហ្នឹងអាហ្នឹងតែទទួលបានសេចក្តីសុខហ្នឹងណាហើយ2ម៉ោង3ម៉ោងអញ្ចឹងទៅចូលបានចូលរៀនបាន2 3ម៉ោងបាន3ម៉ោងហើយក្នុង3ម៉ោងហ្នឹងក៏វាមិនពេញនឹង3ទៀតចុះហេតុអីថាមិនពេញនឹង3ហ្នឹងថាមកពីអកុសលការសន្សំមកហ្នឹងវាមិនទាន់គ្រប់អសេវនបច្ច័យហ្នឹងវានៅខ្សោយបើកាលពីមុនមកដូចថាឡើងមកដល់50%ដល់30%ចុះកាលពីមុនតែបន្ទាប់ពីអាសេវនបច្ច័យទៅស្រុកខ្មែរទៅវាបែកចេញអំពីអាការសិក្សារៀនសូត្រនៅពធទៅវាធ្លាក់ចុះមកវិញដូចតែមីងលើកមានប្រសាសន៍មកថាងអង្គលោកក្មួយចាស់ក្មួយដល់0វិញចាប់ពី0ទៅវិញហ្នឹងហើយ100%ទទួលបាន0គឺ0វិញតែមកហើយក៏មកដល់នេះក៏ចាប់ផ្ដើមមានពេលមានវេលាអីច្បាស់លាស់ដើម្បីសិក្សារៀនសូត្របន្តទៀតហើយដើម្បីស្វែងរកនៅសេចក្តីសុខដែលពិតប្រាកដដោយតាមការសិក្សាមេរៀនសច្ចៈនេះដែលជាសេចក្តីសុខពិតប្រាកដសម្រាប់ខ្ញុំកណាផ្ទាល់ខ្លួនឯងរាល់ថ្ងៃនេះគឺបានតិចណាសុខនឹងបានតិចណាបានបន្តិចបន្តិចឲ្យបានច្រើនមកនេះក៏ប៉ុន្តែនៅពេលដែលស្ដាប់ពេលដែលស្ដាប់ឃ្លីអីចឹងទៅក្នុងពេលដំណើរហាត់ប្រាណហាត់អីហើយចឹងទៅក៏វាមិនមានអីផ្សេងមកនាំឲ្យច្បល់ចូលមកចឹងទៅហើយហ្នឹងក៏គិតថាសេចក្តីសុខដែលកើតអំពីការស្ដាប់សតមយៈបញ្ញាបញ្ញាកើតឡើងពីការស្ដាប់ហ្នឹងគឺការសន្សំហ្នឹងឯងហើយក្នុងពេលដែលស្ដាប់ហ្នឹងទៀតវាមិនមែនទៅ100%ទៅទៀតណាបើស្ដាប់មួយคลิปអញ្ចឹងទៅបាន4 5នាទី10នាទីអញ្ចឹងទៅគឺថាបាទបាទហើយអញ្ចឹងទៅឆ្ងាយដូចថាឃើញថាសុកសុកឃើញថាញញឹមញញែមឃើញថាអីមកនេះគាត់សម្បកក្រៅឯងថាជិះលើឡានទំនើបក្តីចុះពីឡានទំនើបមកឃើញថាញញឹមញញែមហ្នឹងក៏ប៉ុន្តែនេះគឺមើលទៅសម្បកក្រៅក៏ប៉ុន្តែអាខាងក្នុងនោះវាអត់មានទេក្នុងនោះវាអត់មានសេចក្តីសុខពិតប្រាកដទេហ្នឹងសម្រាប់អ្នកមានហើយបើសម្រាប់អ្នកឈឺទៀតបើសិនជាមិនបានសិក្សារៀនសូត្រនៅពធទៀតនោះគឺទុកមួយថ្ងៃ24ម៉ោងលើកលែងតែពេលដេកបានមកបន្តិចហ្នឹងហើយដេកហ្នឹងបើសិនជាដេកលក់មកបន្តិចហ្នឹងវាប្រហែលជាកាត់បន្ថយការឈឺបានហ្នឹងក៏ប៉ុន្តែមិនថាជាសុខរបស់គាត់ឬក៏មិនទេក៏ប៉ុន្តែបើក្រោកបើកភ្នែកឡើងវិញមកគឺទុក្ខវេទនាហើយបើសិនជាបានមកសិក្សារៀនសូត្រនៅមេរៀនដូចជាព្រះអភិធម្មក្តីមូលយមកនេះក្តីតួយ៉ាងលើកឧទាហរណ៍ដូចជាអ្នកមីងស៊ីណាតគឺគាត់ទទួលបាននៅសេចក្តីសុខដោយច្រើនទោះបីជាទុក្ខវេទនាផ្នែកផ្លូវកាយរបស់គាត់វាមានជាប្រចាំយ៉ាងណាក្តីក៏ប៉ុន្តែតាមការស្ដាប់ការមានប្រសាសន៍របស់អ្នកមីងឃើញថាអ្នកមីងតែទទួលបានសេចក្តីសុខយកពីអាកន្លែងចំណុចឈឺហ្នឹងយកមកស្វែងរកនៅសេចក្តីសុខសម្រាប់ជីវិតខ្លួនឯងហ្នឹងអ្នកមីងហើយសម្រែកធម្មមិត្តក៏ដូចជាខ្ញុំកណាអាត្មាដែលនៅឲ្យតឡាងដែលមានអឺសេចក្តីមានគេថាពេញលេញមិនឈឺមិនស្កាត់មិនអីហ្នឹងណាអត់ឈឺអត់ស្កាត់មិនមានការឈឺស្កាត់អីឲ្យខ្លាំងដូចជាទុក្ខវេទនាទៅគ្រប់ដណ្ដប់ដូចជាអ្នកមីងគាត់ឈឺប្រចាំស្ទើរតែមួយជីវិតរបស់គាត់ហ្នឹង ហើយក៏តែអ្នកដែលអត់ឈឺហ្នឹងក៏មិនតែបែរជា ទៅស្វែងរកសេចក្តីសុខពិតប្រាកដមួយពេលមួយខណៈក្នុងមួយថ្ងៃឲ្យបានណាវាមិនបានទេនេះណាយ៉ាងខ្ញុំកណាមិនមានអីទេថាសូមសារភាពថាមួយថ្ងៃមួយថ្ងៃនេះរកសេចក្តីសុខបានតិចណាបានតិចបំផុតហើយបើក្រៅអំពីម៉ោងរៀននោះកាន់តែឆ្ងាយទៅកាន់តែឆ្ងាយទៅណាជ្រះថ្លាអនុមោទនាតែងតែចេះថ្លាអនុមោទនាចំពោះការពន្យល់របស់លោកគ្រូតែតែងតែលើកនៅមេរៀនសច្ចធម៌ដែលយកមកបង្ហាញអឺដល់សាសធម្មមិត្តនៅក្នុងថ្នាក់ទាំងអស់ណាទោះបីជាគាត់មិនទាន់ពួកគាត់មិនទាន់បានទទួលនៅសេចក្តីសុខពិតប្រាកដមួយពេលមួយខណៈក៏គង់តែគង់តែនឹងបានឯការសន្សំរបស់ពួកគាត់នឹងសំបានផ្សេងផ្សេងគ្នាហើយនៅពេលដែលយកកុសលមករៀនហើយតែងតែស្ដាប់លោកគ្រូថាកុសលបានវារៀនអកុសលវាអត់រៀនទេកុសលបានវារៀនអកុសលវាអត់រៀនជាការពិតពេលខ្លះកំពុងតែអង្គុយរៀននឹងអញ្ចឹងទៅហើយស្រាប់តែអកុសលចូលមកតែស្ត្រេកំពុងតែស្ត្រេបានមកបន្តិចមកក៏មានអកុសលឲ្យចូលមកពេលខ្លះដូចជាសំឡេងដូចជានៅបរិយាកាសជុំវិញខ្លួនអីផ្សេងផ្សេងមកណាហើយនោះក៏ទុកឲ្យទៅចិត្តទៅណាណាកុំតែអ្វីដែលខ្លួនឯងកំពុងតែធ្វើនោះថាខ្លួនឯងកំពុងតែធ្វើអ្វីឲ្យដឹងនោះអាដល់ពេលដឹងថាខ្លួនឯងកំពុងតែធ្វើអ្វីខ្លួនឯងកំពុងតែរៀនមានតែសតិមានតែកុសលទេដែលអ្នកដើរតួនាទីដឹងរឿងហ្នឹងហើយបើអកុសលហ្នឹងខឹងអង្គុយខឹងគេអង្គុយពិបាកហ្នឹងហេតុអីបានជាមកកន្លែងដែលឮសំឡេងស្អីស្អីអីចឹងគ្រប់បែបយ៉ាងទាំងអស់ហ្នឹងទុកមួយម៉ោងវិញបន្ទាប់ពីហ្នឹងទៅក៏ទុកបន្តទៅទៀតអញ្ចឹងទៅណាណាអរគុណគ្រូណាទូចូលរួមប៉ុណ្នេះសេចក្តីជ្រះថ្លា សាធុអនុមោទនាគុណអ្វីដែលលោកចាស់ចូលរួមលើកឡើងទី1អ្វីត្បិតតែចាស់រៀបរាប់ថាដំណើររឿងអានេះជាការសិក្សាមួយជាការសិក្សាមួយលោកចាស់ចាប់ផ្ដើមនិយាយធម្មតាលោកចាស់ផ្ទាល់ព្រះអង្គក៏អាចមិនដឹងថាជាការស្វែងរកសេចក្តីសុខផងការពិតអ្វីដែលលោកម្ចាស់កំពុងស្វែងកំពុងរៀបរាប់នេះជាការស្វែងរកសេចក្តីសុខរបស់លោកម្ចាស់របៀបនៃការស្វែងរកទោះបីវាមិនទាន់បានឬក៏វាបានតិចបានច្រើនណាជាការស្វែងរកមួយចាប់ផ្ដើមមិនទាន់ត្រឹមត្រូវ100%ប៉ុន្តែចាប់ផ្ដើមត្រឹមត្រូវចឹងគុណណាអញ្ចឹងរបៀបស្វែងរកសេចក្តីសុខដំបូងបំផុតនៃការកំណត់ដឹងស្វែងរកសេចក្តីសុខសម្គាល់បានសិនថាខាងក្នុងសុខនៅខាងក្នុងបិទខាងក្រៅជា object ជាស្អីនោះបិទវាបិទសិនបិទអានោះហើយជារឿងយល់ខុសមកឆែកស្វែងរកដំបូងដោយលោកម្ចាស់ចាប់ផ្ដើមមើលមិញហ្នឹងទៅបីមើលមិនទាន់បានក៏ដោយប៉ុន្តែដឹងថាសុខនៅខាងក្នុងសិនគឺការសោយអារម្មណ៍នេះឯងជាតួសុខទុក្ខក៏នៅខាងក្នុងដែរសុខទុក្ខនៅខាងក្នុងទាំងអស់ដំបូងតែកំណត់ទីតាំងមុនដំបូងគឺកន្លែងហ្នឹងអញ្ចឹងលោកម្ចាស់រៀបរាប់មកមិញហ្នឹងមានន័យថាចាប់ផ្ដើមស្វែងរកសេចក្តីសុខពិតប្រាកដផ្ដើមមិនទាន់ឃើញមិនទាន់ច្រើនប៉ុន្តែនឹងដូចលោកម្ចាស់បញ្ជាក់មិញថានឹងច្រើននឹងបានឃើញពីព្រោះដឹងទីតាំងសុខទុក្ខនៅនេះអត់ស្ទុះទៅក្រៅទៀតអីក៏ណាអញ្ចឹងកាលណានៅនេះលោកម្ចាស់ទៅគង់នៅទីណាទៅដល់កន្លែងណាសុខទុក្ខនៅហ្នឹងនៅមិនបាច់ទៅណានៅនឹងកត់សុខទុក្ខក៏នៅក្នុងហ្នឹងអញ្ចឹងដំបូងគឺការកំណត់ទីតាំងត្រូវហ៎អញ្ចឹងបិទខាងក្រៅទីនៅនេះណានៅនេះហើយសង្កេតមើលដល់អញ្ចឹងចាប់ផ្ដើមចាប់ផ្ដើមចាប់ផ្ដើមយ៉ាងម៉េចលោកម្ចាស់សន្មតថាអញ្ចឹងឯងមានមានមានធរៈដីកាថាអញ្ចឹងរៀបរាប់ថាអញ្ចឹងប៉ុន្តែចាំឲ្យសង្កេតមើលឲ្យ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 ជ្រៅទៀតសតិនឹងរលឹកបញ្ញាកើតទៀតថាមើលខាងក្នុងគ្រាន់តែភាសាថាមើលខាងក្នុងធម្មតាទេអកុសលគ្មានមកមើលខាងក្នុងអីទេចាំឲ្យច្បាស់ អកុសលគ្មានមើលខាងក្នុងបើមើលខាងក្នុងវាចេញតែអញតែដែរទេអញគេអញគេទេវាគ្មានទៅមើលស្អីអីប៉ុន្តែក៏បើលោកម្ចាស់មើលពិតប្រកបគឺសតិហើយមានន័យថាសតិចាប់ផ្ដើមដំណើរការមើលបានតិចមានន័យថាសតិនោះវាតិចវាកម្លាំងវាខ្សោយវាដំណើរការបានតិចមិនចំនួនសតិតិចទេសតិនោះវាកើតម្ដងប្រមាណប្រមាណប្រមាណដូចជាចំនួនដងហ្នឹងដល់រាប់ថាអញ្ចឹងប៉ុន្តែនិយាយពីកម្លាំងកម្លាំងវាខ្សោយដល់កម្លាំងខ្សោយកើតមកបានតិចទៅអកុសលវាគ្របមកវិញទៅក៏វាលែងដំណើរការវិញអញ្ចឹងទៅអញ្ចឹងអញ្ចឹងប៉ុន្តែទោះបីយ៉ាងណាតិចបដោយចាប់តាមថាត្រូវហើយសតិចាប់ផ្ដើមកើតដល់ថាសតិមកកើតមើលខាងក្នុងហើយគូណាដល់មើលខាងក្នុងមើលខាងក្នុងស្វែងរកសុខឃើញហ្នឹងណាតួសតិមកហ្នឹងសតិនឹងឯងសោយអារម្មណ៍ប្រព្រឹត្តទៅជាសុខាយវេទនាយសម្បយុត្តមូលគឺលោភៈដល់ហើយក៏លោកម្ចាស់មានពីរដែរគឺអលោភៈមូលអតោសៈមូលមូលពីរហ្នឹងជាប្រព្រឹត្តទៅជាសុខាយវេទនាយសម្បយុត្តមូលណាអាហ្នឹងអ្វីជាសេចក្តីសុខហ្នឹងកុសលជាវ័នទី1ឲ្យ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 សុខក្នុងទិដ្ឋធម្មវេទនីយផលគឺអញ្ចឹងទៀតសុខកើតចឹងមែនកណាលោកម្ចាស់មានបានអីទេមានបាននេះបាននោះអត់បានអីទេគ្មានបានអីទេសូម្បីតែកំពុងតែខឹងហ្នឹងក៏ដោយកំពុងតែខ្ញាល់ហ្នឹងក៏ដោយសតិហ្នឹងរលឹកបានពីខ្ញាល់ហ្នឹងមកលោកម្ចាស់អត់មានបានអីទេបានតែបានរលឹកហ្នឹងសេចក្តីសុខកើតអូតូម៉ាទិកលោកម្ចាស់ត្រូវបានលុយឯងត្រូវបានកាក់ឯងត្រូវបានញោមនេះគ្រប់គ្រងទេត្រូវញោមបានញោមនោះប្រគេនចង្ហាន់ទេត្រូវបានអង្គនេះអង្គនោះអីអត់បានអីទាំងអស់ប៉ុន្តែលោកម្ចាស់បានសុខដោយការអំណាចនៃសតិបែងបានទេឃើញបានសុខទេនេះនិរាមិសសុខសុខដោយគ្មិនមិនមានបានអីទេនេះអសុខបែបនេះដែលព្រះអង្គលោកបង្រៀនថាណដ្ឋិសន្តិបរាំងសុខੰពុំមានសេចក្តីសុខដតីក្រៅអំពីសេចក្តីស្ងប់ឡើយយល់ពាក្យហ្នឹងអត់យល់បានទេយល់មិនតែបានទេចេះតែស្រែកថាសន្តិភាពសន្តិភាពសន្តិភាពនិងសន្តិភាពនឹងស្អីគេទេណានេះនេះនេះសន្តិភាពនេះសន្តិនេះណដ្ឋិសន្តិបរាំងសុខੰពុំមានសេចក្តីសុខដតីក្រៅអំពីសេចក្តីស្ងប់ឡើយទេណាពាល់ត្រូវកុំកុំនិយាយរឿងយល់និយាយពាល់ត្រូវសភាវៈហ្នឹង process ទៅឯងកំពុងតែ process កំពុងតែប្រព្រឹត្តទៅជាវិថីចិត្តកាលណាលោកម្ចាស់ពាល់វិថីចិត្តហ្នឹងត្រូវមិនមែនរឿងយល់ទេរឿងពាល់ត្រូវពាល់ត្រូវនេះនេះចុះលោកម្ចាស់ដឹងរឿងហ្នឹងតើញោមដឹងរឿងហ្នឹងបានស្វែងរកសេចក្តីសុខបានបើដូចរាល់ថ្ងៃនេះមិនបានទេមិនបានទេកុំយកមកអួតយកមាសយកពេជ្រយកប្រាក់អីណាប្រទេសអីណា building អីមកអួតអត់ទៅរួចទេអាលេបាត់ឡើងហើយហើយផ្ទុយទៅវិញបើបានសុខអស់ចាយ៉ាងសុខប្រព្រឹត្តទៅក្នុងលោភៈទេសុខក្នុងមហាកុសលសុខក្នុងកុសលគ្មានតែសោះសុខក្នុងរឿងល្អសុខកាន់តែសុខទៀតគ្មានសោះអាសុខនោះសុខខ្លាយជាទុក្ខឯងហើយវាមិនកើតហ៎មិនកើតអុកញ៉ាអុកញ៉ាអង្គុយក្នុងវងអុកញ៉ាហ្នឹងអូគាត់វាដើមនៅតែឯងអុកញ៉ាអូអញវាអស់ចាជាងគេវាមានជាងគេដល់តែគេមានអុកញ៉ាមួយគេមកអង្គុយលើហ្នឹងទៀតមានជាងហ្នឹងទៀតឃើញទេបានសុកទៀតទេមានអីអួតទៀតទេអស់អួតហ៎អមានអីអួតទៀតប្រកាន់ទៀតឡើងអញមកអាឃាតវត្ថុមកដល់ទៅអន់ចិត្តតូចចិត្តថ្នាំងថ្នាក់ចិត្តខឹងអានេះមិនក៏មកធំជាងអញមកពីណាស្អីពីណាអញ្ចឹងត្រូវរកពិធីឲ្យលើអាហ្នឹងវិញទៅកាច់កង់គ្នាទៅរកខ្សែទៅរកបាក់ទៅរកពួកតាមបំផ្លាញគ្នាតាមអីគេណាអទៅរកស៊ីខុសច្បាប់ទៅលួចទៅប្លន់ទៅកឹបទៅកេងដើម្បីឲ្យមានទ្រព្យឲ្យឡើងលើជាងអាហ្នឹងមានចំនួនជាងអាហ្នឹងឲ្យឡើងលើអាហ្នឹងគេណាឃើញទេបានប្រមាណមនុស្សអត់បានទេបានមួយផ្លែតហ្នឹងលោភៈអឬអត់បាច់មានអីទេគឺត្រោះត្រេះរិះចុះត្រេះរិះឡើងទៅអង្គុយគិតទៅអាលោភៈហ្នឹងជាប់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 ភ័យអញមានប៉ុណ្ណឹងតិចប្លន់អញទៅអីតិចអញមានប៉ុណ្ណឹងដើរតែឯងតែឯងគ្មានអង្គរៈគ្មានអីអាណាបាញ់អញងាប់កើតវរីវរីមិនភ័យមិនតោសៈមិនទុកវិញមកទុកទៀតណាអញប៉ុណ្ណឹងដែរអញអីមកដើរដើរលិតរហត់តាមកដាលផ្សារអីខឹងចេញចុះអាណាមកប៉ះអាក្លិនអាក្រក់មកប៉ះអាណាមនុស្សអីណាមកបៀតបៀនកើតភ័យកើតវរីខ្លាចគេសម្លាប់ខ្លាចគេបៀតបានខ្លាចគេលួចខ្លាចគេប្លន់ខ្លាចគេដើរបៀតខ្លាចប្រឡាក់ខ្លាច ប៉ះពាល់កិត្តិយសឯងឯងមានប្រពន្ធណាមានអាមនុស្សក្រលហេមលហាមកដើរក្បែរមកដើរជួបណាឃើញទេតោមនោះទៀតណាទុកទៀតណារកអត់ឃើញរកអត់ឃើញនេះរឿងរឿងវាអញ្ចឹងរឿងពិតវាអញ្ចឹងអញ្ចឹងញោមនៅបដ ாய் ខ្លួនទៅអញ្ចឹងណាញោមញោមណាញោមលោកម្ចាស់លោកលោកលោកបញ្ជាក់លោកថាលោកមិនបដ ாய் ទេចាប់ផ្ដើមរលឹកមកវិញបានណាមកបានណាដំណើរការមិនទាន់បានអីច្រើនយ៉ាងណាក៏ត្រូវដំណើរត្រូវទំនងណាមានន័យថាតែសុកឆែកមើលមកក្នុងសុកឆែកមើលមកក្នុងឆែកមើលមកក្នុងសឹកឆែកឆែកឆែកហ្នឹងគឺសតិហើយសន្មត់ដំបងសន្មត់សិនទៅតែរលឹកមិនទាន់បានទេតែមកមិនទាន់បានអីអានោះមិនទាន់សតិហ្នឹងវាធ្នប់សោអញ្ចឹងមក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 នោះចុកទុកនៅហ្នឹងដល់តែដឹងរបៀបហ្នឹងអស់ទៅនិយាយភាសាសាមញ្ញមកថាចេះស្វែងរកសេចក្តីសុខដល់អញ្ចឹងទៅអាការស្វែងរកសេចក្តីសុខហ្នឹងចាប់ដើមងាយស្រួលចាប់ដើមស្រួលចាប់ដើមស្រួលអបជីកណាក៏ដោយអបជីកណាក៏ដោយក៏ប្រព្រឹត្តទៅជាសុខបានដែរចុះដំបងមិនក៏អត់ជីកណាកើតទុកអានោះវាកុសលវាអត់ទាន់ខ្លាំងអកុសលវានៅក្របសង្កត់អញ្ចឹងភាសាសាមញ្ញថារើសអត់ជីកតិចណាព្រះអង្គលោកថាសែបគប់អាសេវនបច្ច័យឲ្យវាទៅដដែលក្នុងអារឿងណាឲ្យឲ្យត្រូវរឿងសិនឥឡូវនេះវាក្នុងដដែលក្នុងរឿងអកុសលហើយអកុសលវាខ្លាំងណាស់អត់ទាន់បានអីដឹងអីសោះមិនទាន់ដឹងដំណើរចឹងអញ្ចឹងដំបូងយើងនិយាយភាសាសាមញ្ញថារើសអត់ជីកតិចសិនទៅមិនដល់ពេលស្ទាត់ជំនាញអស់ហើយអត់ជីកណាក៏បានដែរអត់ជីកណាក៏បានដែរដូចញោមអ្នកបដិបត្តិដំបូងចឹងញោមពិបាកត្រូវរកសេនាសេនៈដល់គួរទៅវាបលិពោត្រូវការសែបគប់ត្រូវមានគ្រូមានអីប្រាប់អីច្បាស់លាស់ដំបូងត្រូវតែអញ្ចឹងសិនណាតើញោមជំនាញយូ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 ទៅបាច់គ្រូមិនទៀតណាអត់ជីកអីញោមដឹងណាស្ទាត់ជំនាញជាការពាល់ត្រូវណាឥឡូវសូមកម៉ាតូឧទាហរណ៍ដូចញោមប្រធានអីជាដើមកាលពីបដិបត្តិបងត្រូវការសួរទេត្រូវការគ្រូត្រូវការពីព្រោះកុសលហ្នឹងវាមិនទាន់ដំណើរការវាទៅតែចាប់ផ្ដើមដំណើរការតិចតួចវាអបជីកហ្នឹងវាមិនដឹងអាណាស្អីណាអត់ទាន់ជំនាញអត់ទាន់វគ្គសីអត់ទាន់ស្ទាត់ជំនាញទេអញ្ចឹងត្រូវការសេនាសនៈដល់គួរត្រូវការពេលវេលាមួយត្រឹមត្រូវត្រូវការអីចឹងទៅដំបូងដល់ទៅយូរយូរយូរទៅត្រូវការសួរគ្រូទៀតទេរៀបបដិបត្តិទៅគ្រូប្រាប់ទៀតទេថាអត់ទេអត់បាច់ទេវាជំនាញហើយវាដឹងហើយវាកើតហើយកុសលហ្នឹងវា strong ហើយកុសលវា strong ហើយកុសលវា strong ហើយកុសលដល់ហើយអត់ជីកណាក៏លែង worry ដែរទីសេនាសនៈកន្លែងណាក៏លែងត្រូវការថាឲ្យត្រូវកន្លែងនេះត្រូវកន្លែងនោះហ៎ថាអត់កន្លែងណាក៏បានដែរអរិយាបថទាំង4កន្លែងណាក៏ចម្រើនកុសលបានប៉ុន្តែវាមិនសុកសុកបានដែរអញ្ចឹងទេវាចាប់ផ្ដើមដោយរៀបរាប់មកមិនអញ្ចឹងត្រូវច្បាស់លាស់អញ្ចឹងសិនហើយក្រោយពីច្បាស់អញ្ចឹងហើយសួរញោមទៀតមករៀបអង្គុយសោយអារម្មណ៍ថាអេទៅសួរគ្រូសិនអេអង្គុយតែឯងបានទេអេចាំម៉ោងនេះអេចាំម៉ោងនោះពេលខ្លះទៅសេរីម៉ោងសេរីអីសិនប៉ុន្តែពេលរវល់ចាំម៉ោងអត់មានពេលអញ្ចឹងរលឹកយកពេលហ្នឹងមកអរិយាបថហ្នឹងកុសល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 ដល់មក everywhere collecting gold dust ណាកុសលជាខ្លាំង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 ទៅហ្នឹងសេចក្តីសុខជាសម្រាប់កន្លែងហ្នឹងញោមបើញោមមិនចេះកន្លែងហ្នឹងទេទី1ញោមសិក្សាព្រះធម៌ដែលកំពុងរៀនហ្នឹងអត់ចេះទី2ញោមស្វែងរកសេចក្តីសុខមិនបានឥឡូវចាប់ផ្ដើមដំបូងញោមកុំទាន់រាយមេរវើរវាយអីណាច្រើនអីយេចេះចេះតែប៉ុណ្្នឹងសិនមកឲ្យពាល់ត្រូវប៉ុណ្្នឹងសិនមកចាំហើយចាំសួរទៀតហើយចាំស្ដាប់ទៅទៀតវាចេះតែទលាយវាចេះតែចម្រើនទៅនេះសុខាយវេទនាយសម្បយុត្តបទសុខាយវេទនាយសម្បយុត្តមិនរៀនឲ្យរួចផុតទៅពីមាត់ទេមិនសូត្រសាពាក្យថាសុខាយវេទនាយសម្បយុត្ត នឹងតួសេចក្តីសុខកើតក្នុងវិថីចិត្តរបស់ខ្លួនទេមិនមែនទេមិនមែនពោលអញ្ចឹងវិថីចិត្តជីវ័នខាងក្នុងនោះកំពុងប្រព្រឹត្តទៅជាសុខមិនមែនទេញោមខ្លះកំពុងតែពោលកំពុងតែទិញថាអញ្ចឹងប៉ុន្តែជីវ័នខាងក្នុងប្រព្រឹត្តទៅជាវរីប្រព្រឹត្តទៅជាអេសាប្រព្រឹត្តទៅជាការភ័យខ្លាចភ័យខ្លាចអញរៀនមិនចេះភ័យខ្លាចអញរៀនមិនយល់ភ័យខ្លាចគេដឹងថាអញអត់ចេះអត់យល់ទៅខ្មាស់គេចេះចេះអញ្ចឹងណាវរីអញអីក៏អន់ម្លេះគេអីក៏យ៉ាងនេះគេយ៉ាងនោះប្រៀបធៀបចុះឡើងចំណែនប៉ុន្តែមាត់ខាងក្រៅថាសុខាយវេទនាយសម្បយុទ្ធពាក្យខាងក្រៅពោលថាសុខបានជីវ័នខាងក្នុងប្រព្រឹត្តទៅកំពុងតែតោមនោះកំពុងតែទុកញោមប្រព្រឹត្តទៅបែបបែបហ្នឹងច្រើនណាស់ច្រើនណាស់មិនតិចតួចទេអញ្ចឹងឆែកមកវិញចេះមើលសុំខមាទោសមិនមែនជារឿងប្រមាថមើលងាយមិនមែនជារឿងអីបច្ចើចបចោអីនេះទេបើអន់ណាស់ណាបើអន់ណាស់ត្រឹមចេះចាប់ផ្ដើមចេះឆែកមើលប្រហែលលោកម្ចាស់មិញហ្នឹងក៏ចាត់ថាជាការគ្រាន់បើជាការបានសម្រេចប្រយោជន៍ជាការបានចេះបានដឹងហោចណាចេះពិនិត្យចេះសង្កេតមើលអញ្ចឹងប៉ុន្តែតែមិនទាន់ច្រើនទេទោះបីតែចាប់ផ្ដើមប៉ុណ្ណឹងក៏ចាប់ផ្ដើមទៅទៀតហើយផ្ដាំហើយផ្ដាំទៀតទូលហើយទូលទៀតថាប្រកេនហើយប្រកេនទៀតជំរាបហើយជំរាបថាខាងក្នុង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 មិនទាន់ដឹងថាស្អីក៏ដោយមើលខាងក្នុងសិនសេចក្តីសុខមិនមែននៅណានៃប្រទេសណាប្រទេសណាស្អី object ណាបានបានអត់ទេសេចក្តីសុខដំបូងវាមិនទាន់ដំណើរការវាត្រូវការ object វាត្រូវតែទីកន្លែងវាត្រូវការពេលវេលាអីតិចតួចហើយត្រូវការខ្សែគប់ត្រូវការតំណាក់តំណងហើយប៉ុន្តែវាស្ទាត់ជំនាញយូរទៅអត់អីទេកន្លែងណាក៏វាបានសុខដែរកន្លែងណាក៏វានៅកើតដែរវាដាច់ខ្យល់ងាប់វាលែងសោយអារម្មណ៍ជាសុខមកតែគេអាលកកកាត់កកបាត់ញោមដែលលឺលោកម្ចាស់ដែលលឺពាក្យខន្តីបារមីដែរតាបោះដែលមានខន្តីហ្នឹងគេកាត់ដៃទៅថាអេមិនខន្តីក្នុងដៃហ្នឹងណាគេកាត់ជើងទៅមិនខន្តីនៅជើងហ្នឹងនៅតែលោកនៅតែមានដង្ហើមដកនៅតែស្លងនៅលោកនៅតែឆ្លើយអញ្ចឹងអត់ណាខ្វេះភ្នែកអេមិនខន្តីក្នុងភ្នែកណាចង់បញ្ជាក់ថានៅចិត្តអញ្ចឹងឲ្យតែជីវ័នហ្នឹងដំណើរការបានកុសលជីវ័នដំណើរការបានវាសុខវានៅតែខន្តីបានអញ្ចឹងក៏ខន្តីជាឈ្មោះនៃកុសលចិត្តបាបណាលោក strong ដល់ប៉ុណ្ណឹងទុក្ខវេទនាថាឈឺទុក្ខវេទនាខ្វេះមួយផ្លែកអញ្ចឹងឈឺមួយផ្លែកប៉ុន្តែមកដល់កលវ័នកុសលជីវ័នមកវិញណាដល់កុសលជីវ័ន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 សោមនស្ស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 ឧបេក្ខាឧបេក្ខាទុកតែមួយហ្នឹងទុក្ខវេទនាហ្នឹងខ្វាច់ហ្នឹងតែមួយខណៈហ្នឹងមកដល់ឧបេក្ខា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 សោមនស្ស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 ឬក៏រកឧបេក្ខាដដែលចុះកុសលហ្នឹងឬពេលខ្លះយល់ខ្លាំងគេខ្វេះគេស្គៀលហ្នឹងហើយនៅតែកាន់តែយល់កាន់តែភ្លឺកាន់តែស្គាល់ពីរូបធម៌នាមធម៌ច្បាស់ទៅទៀតសោមនស្ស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 មកដល់ទុកហ្នឹងគេខ្វេះហ្នឹងទុកហើយគេកាត់ហ្នឹងទុកហើយប៉ុន្តែវិថីចិត្តវានៅប្រព្រឹត្តទៅបានដែរហើយលោកចេះឆ្លើយថាខន្តីមិននៅទៅជាខន្តីមិននៅជាមកខន្តីមិននៅគេកាត់អណ្ដាតនឹងយាលេងកាត់អាហ្នឹងដឹងហើយដឹងប្រាប់ថាម៉េចទេប៉ុន្តែតួជីវ័នខាងក្នុងកើតអកុសលថាអត់កើតទេណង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 កុសលដល់ខ្លាំងទៅដល់កម្រិតណងហើយយើងហៅភាសាសាមញ្ញថាខន្តីបារមីមិនមែនចាក់មកជឿអូជឿមិនអត់ហ៊ានស្រែកមិនមែនខន្តីទេទុក្ខវេទនាមិនមិនមិនប្រឹងទ្រាំប្រឹងសកត់តែអត់ជឿទេអត់អត់អញ្ចឹងទេទុក្ខវេទនានឹងមកខាងក្នុងបន្តបន្តបន្តដូចរៀបរាប់មិញមកដល់នេះឧបេក្ខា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 ដល់មកដល់ខាងក្នុងតោមនស្ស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 ឈឺឥឡូវនេះបោកអានេះឈឺទៀតឈឺទៀតឈឺទៀតអានឹងឈឺខ្លាំងនេះរបៀបស្វែងរកសេចក្តីសុខលោកម្ចាស់យល់បានដល់ល្អិតគាត់ថាអត់ប្រកាសអត់ទាន់បានញោមយល់បានល្អិតតែប្រកាសថាអត់ទាន់បានប៉ុន្តែចាប់ដើមចាប់ដើមសិនទៅបំណាច់តែរៀនសុខាយវេទនាយៈសម្បយុត្តបទសម្បយុត្តមូលហើយភាសាសាមញ្ញថាស្វែងរកសេចក្តីសុខបានតិចទៅ កុំឲ្យវាទៅទេឈឹងចាប់ទៅទម្លាក់កាពីបិទចោលបាត់ឈឹងវាបានខ្លះមកដំណើរការបានខ្លះញោមស្រាប់បានណាញោមបានណា សាធុអនុមោទនាគូ កូនណាចាប់ផ្ដើមទៀតក្នុងក្នុងសុកញោមញោមប្រធានស្ដាប់បានណាញោមប្រធានស្ដាប់បានរឿងចម្លែកតិចដែរ ស្ដាប់បានទៀត ណាណារងថ្ងៃរៀបអង្គុយទៅរកគ្រូទៀតទៅភ័យទៅព្រួយទៀតនឹកឃើញបរិញ្ញាត្តិកន្លែងនេះកន្លែងនោះទៀតទេ អត់ទេ ណងណងសេចក្តីសុខបុណ្យកុសលអញ្ចឹងប្រៀបធៀបឧបមាឧបមាទៅ system តែមួយទេអនុមោទនាទៅប៉ុណ្ណាអញ្ចឹងការស្វែងរកសេចក្តីសុខញោមណាញោមផ្សេងផ្សេងដែលនៅប្រផ្លឹបប្រផ្លែតប្រផ្លឹបប្រផ្លែតនោះចាប់ផ្ដើមញោមប្រផ្លឹបប្រផ្លែតនៅច្រើនណាស់មិនតិចតួចទេប្រផ្លឹបប្រផ្លែតណាកុំឲ្យខាតអីផ្ដាំហើយផ្ដាំទៀតជំរាបហើយជំរាបទៀតទូលហើយទូលទៀតណាគ្មានមេរៀនណាក្រៅពីមេរៀននេះរៀនហើយកើតសេចក្តីសុខរៀនហើយកើតកុសលរៀនហើយកើតបញ្ញាមិនមែនមកអង្គុយអត់រៀនហើយថាកើតទេតួកុសលតួបញ្ញាអ្នកមករៀនហើយដល់វាកើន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 តែកុសលដំណើរការទៅដោយលោកម្ចាស់លោកចូលរួមប្រាប់រឿងពិតអីបន្តិចចឹងណាណាទៅនេះរៀនប្រាប់រឿងពិតដូចជារឿងរៀនសង្កេតចឹងប្រាប់ថារបៀបការសង្កេតរបស់ខ្លួននោះតលព្រះអង្គហ្នឹងយ៉ាងណាយ៉ាងណាខ្ញុំបណ្ណាអាត្មាទូលប្រគេនជំរាបប្រសាសន៍តាមហ្នឹងទៅចឹងបានថានិយាយការពិតខ្លួនមានសមត្ថភាពយល់បានឬក៏មិនបានប្រាប់តាមហ្នឹងមកបានបណ្ណាអត់បានបណ្ណាអត់បានសោះអាហ្នឹងអត់បានសោះមិនដឹងថាម៉េចទេអូបានដែរបានរបៀបនេះរៀបរាប់មកងាយស្រួលជួយណាសូមកម្មាទោសលោកម្ចាស់ប្រែថាលោកអាចប្រែត្រឡប់មកវិញក៏ថាបានដែរទី1សូមកម្មាទោសម្ដាលឲ្យញោមគាត់យកចិត្តទុកដាក់ជ្រះថ្លារំលឹកដោយស្មោះត្រង់ហើយលោកម្ចាស់ក៏លោកទទួលបានការពិតទៀតថាលោកអត់ខ្ញាល់លោកអត់អីអូអញតែអាត្មាអញអន់ម៉េះអីញោមមិនមកមើងងាយអាត្មាចេះចុះណាអត់លោកអត់លោកទទួលស្គាល់ការពិតលោកទទួលស្គាល់ការពិតណាលោកអត់កើតខ្ញាល់កើតអីទទួលស្គាល់ការពិតហើយអត់មានទៅខ្ញាល់ញោមថាអូញោមមើងងាយញោមអីញោមក៏គ្មានរឿងមើងងាយដែរមើងងាយយ៉ាងម៉េចប្រើភាសាហ្នឹងប្រើឲ្យត្រូវណាកាលណាប្រាប់ដោយកុសលប្រាប់ឲ្យជាស្ដីជាបន្ទោសជាប្រាប់អត់មានមើងងាយទេគឺប្រាប់ដោយការពិតកាលណាវិថីចិត្តញោមជាកុសលប្រាប់ទៅអ្នកណាមួយហើយដោយជាកុសលគ្មានប្រែថាមើងងាយទេញោមខ្លួនញោមក៏ត្រូវតែដឹងអ្នកដទៃក៏ត្រូវតែដឹងថាអត់គាត់អត់បានមើងងាយអីទេគាត់ប្រាប់ការពិតគឺគាត់ប្រាប់ដោយកុសលអញ្ចឹងកាលណាចិត្តគាត់ជាកុសលគឺគាត់អត់មានមើងងាយទេមានតែករុណាចុះក៏យើងវាអត់នោះយើងខ្សោយហើយអញ្ចឹងសត្វដែលមានទុក្ខសត្វដែលមានខ្សត់ខ្សោយហ្នឹងកើតករុណាអញ្ចឹងមើលទៅឃើញតែខ្វះនេះខ្វះអានោះត្រណិតអសូរជាចុះក៏កើតជាការប្រាប់នេះយើងអ្នកប្រាប់ហ្នឹងក៏អត់មើងងាយហើយអ្នកស្ដាប់ហ្នឹងយល់ឲ្យច្បាស់ចេះស្ដាប់ខ្ញុំកណាអាត្មាចេះតែប្រាប់ថាឲ្យចេះស្ដាប់ថាអ្នកស្គាល់ថាណាមើងងាយណាមិនមើងងាយហើយដោយរាល់ថ្ងៃអញ្ចឹងមកថាខ្ញុំកណាអាត្មានឹងមើងងាយចេះចុះមកស្ដីមកបន្ទោសអត់មានស្ដីបន្ទោសអីទេអត់មានមើងងាយអីទេនិយាយតែរឿងសច្ចធម៌សច្ចធម៌សច្ចធម៌ដំណើរវិញចេះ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 ឲ្យចេះស្ដាប់ញោមណាចេះស្ដាប់លោកម្ចាស់អង្គណាចេះស្ដាប់ញោមអង្គនោះលោកម្ចាស់អង្គនោះញោមរូបនោះចេះចម្រើនបុណ្យបានណាអញ្ចឹងមើលអញ្ចឹងណាអញ្ចឹងប្រាប់ថាជាបុណ្យរបស់លោកម្ចាស់ក៏ថាបានដែរបណ្ដាលឲ្យញោមណាគាត់គិតគាត់គូគាត់ខ្វល់គាត់ខ្វាយគាត់ប្រាប់ត្រង់ចេះចេះយើងឆែកមើលទៅអូយើងចឹងមែនចឹងអរគុណញោមផងមែនតើអរគុណញោមផង សាធុគ្រូពិតណាស់គ្រូខ្ញុំណាសោយអារម្មណ៍អត់មានទៅតូចចិត្តអត់មានទៅថាអ្នកមីងអីមើងងាយអីថាធ្លាក់ដល់សូន្យដល់អីអត់ទេទៅទេសូន្យហ្មងហើយក៏ជ្រះថ្លានិងអរគុណអ្នកមីងបានក្រើនរំលឹកហើយនឹងប្រឹងបន្ថែមម៉ោងឲ្យអាននៅអីសិតជាការជួយហើយសិតជាការជួយរបស់អ្នកមីងហើយណាណាសោយអារម្មណ៍តែមួយយ៉ាងអញ្ចឹងគឺអ្នកមីងគាត់ចង់ ជួយដើម្បីឲ្យវាត្រឡប់ទៅបានបានទៅ តា ដូច ម កាល វិញ ពីមិនទាន់បាន ណា ទៅខ្មែរវិញអញ្ចឹងទៅ ចាណា ហើយអត់មានសោយអារម្មណ៍ថាទៅតូចចិត្តតូចថ្លើមអីថាអ្នកមីងអីប្រមាថអត់ទេទៅទេសូន្យហ្មងហើយមានតែការដឹងគុណជ្រះថ្លាអអជ្រះថ្លាណាស់ចំ សា ពោះ ធុ អ្នកមីងនឹងអរគុណចំពោះអ្នកមីងដែលអឺការដូចជាការក្រើនរំលឹកចាស់នេះវាតែចូលជាការក្រើនរំលឹកក្នុងនាមជាពធនិងមិត្តពធមិត្តពធជាមួយគ្នានឹងបានពរមកអរគុណណាស់ណា ណាអរគុណ សា ទៀត ធុអ បាទ រគុណអ្នកមីង អនុមោទនាលោកចាស់មួយ សាធុ ណា ក៏ណាសន្ទុអនុមោទនារំលឹកញោមផ្សេងផ្សេងកន្លែងហ្នឹងតិចបច្ចៈកន្លែងហ្នឹងបានទៅជែករឿងហ្នឹងហើយបច្ចៈកន្លែងហ្នឹងញោមស្ដាប់ឲ្យច្បាស់ញោមមើលឲ្យច្បាស់ប៉ុន្តែញោមទទួលយករឿងហ្នឹងអត់ទាន់បានទេមិនទាន់បានដោយលោកម្ចាស់ទេថាលោកម្ចាស់តែបនលោកខ្ពស់ទៅលោកទទួលយករឿងហ្នឹងបានប៉ុន្តែញោមផ្សេងទទួលយកមិនបានទេញោមផ្សេងញោមនៅប្រព្រឹត្តទៅរបៀបរបៀបអវិជ្ជារបៀបបាបច្រើនណាស់ញោមថាចេះកុំមកចង់ស្ដីមកចង់ប្រាប់អីចេះហ្នឹងអាណាស្អីស្អីទៅនៅស្ងៀមនៅស្ងាត់អានោះញោមថាល្អហើយអាណាខុសទៅអាណាអាក្រក់ស្អីនៅតែអង្គុយស្ងៀមនៅតែជួយបិទបាំងឲ្យញោមថាមនុស្សប្រភេទនោះមនុស្សល្អដល់មនុស្សដូចញោមប្រធាននេះអត់ល្អទេដើរប្រាប់ដល់អីចឹងអត់ល្អការពិតណាញោមដែលញោមយល់ហ្នឹងខុសហើយញោមមិនមែនមកក្នុងថ្នាក់អាណាស្អីក៏ស្អីទៅស្អីក៏ស្អីទៅហើយរាប់ថាល្អទេហើយញោមត្រូវការអញ្ចឹងអញជាស្អីក៏ដោយអីក៏ដោយគ្មានអាណាស្ដីគ្មានអាណាថាអញអាហ្នឹងមនុស្សហ្នឹងល្អហើយមិនមែនទេញោមមនុស្សល្អពិតប្រាកដវាអត់ទេគេត្រូវប្រាប់គ្នាគេត្រូវបង្ហាញគ្នាណាដូចញោមអីក៏ត្រូវក្នុងហ្នឹងអីចឹងអីចឹងគាត់ប្រាប់ចឹងហើយឲ្យគាត់ទៅប្រាប់ពេលណាពេលខ្លះក៏គាត់ប្រាប់នោះអត់ចិត្តក៏ប្រាប់ពេលហ្នឹងពេលអីចឹងទៀតទៅឃើញទេនេះដែលមនុស្សគិតគូរអើពើចំពោះញោមក្នុងនាមថាជាញាតិប្រធរក្នុងនាមថាជាអ្នកថ្នាក់ជាកល្យាណមិត្តជាសប្បុរសហើយហាងារបែបហ្នឹងមិនមែនអាណាស្អីស្អីទៅអង្គុយស្ងៀមស្អីស្អីទៅអានោះមនុស្សល្អមិនមែនទេញោមញោមយល់ច្រឡំហើយវិថីចិត្តញោមប្រព្រឹត្តទៅជាអកុសលហើយហ្នឹងសិក្សាហ្នឹងឲ្យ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 ស្គាល់ណាដំណើរការដំបូងដំបូងញោមចាប់ផ្ដើមចម្រើនបុណ្យបានគឺរឿងហ្នឹងអញ្ចឹងបានអនុមោទនាលោកម្ចាស់គ្រាន់តែប៉ុណ្្នឹងជារឿងបុណ្យមួយហើយទៀតអនុមោទនាលោកម្ចាស់មានបុណ្យផ្ទាល់ព្រះអង្គហើយលោកម្ចាស់មានខន្តីបារមីដំណើរការលោកម្ចាស់មានសមត្ថភាពស្គាល់សពបរោះស្គាល់អសពបរោះបដាបដាហ្នឹងណាប៉ុណ្ណាអនុមោទនាចឹងបានខ្ញុំកណាអាត្មារាល់ថ្ងៃក្ដុងក្ដាំងក្ដុងក្ដាំងក្នុងរឿងហ្នឹងទេទៀតគ្មានរឿងអីទេដូចជារឿងសុខទុក្ខមិញចឹងទៀតខ្ញុំកណាអាត្មារៀបរាប់បង្រៀន1ម៉ោងហ្នឹងមកលើកមេរៀនហ្នឹងមកជជែកសម្រាប់ខ្ញុំកណាអាត្មាភាពផ្ទាល់ខ្លួនវាអត់មានរឿងអីពិបាកទេខ្ញុំកណាស្វែងរកសេចក្តីសុខហ្នឹងស្រួលណាស់ខ្ញុំកណាគ្មានអីពិបាកទេអាត្មាគ្មានអីពិបាកទេហើយខ្ញុំកណាមិននៅតែឯងកដាលព្រៃកដាលស្អីគ្មានបរិស័ទគ្មានអីខ្ញុំកណាចេះតែនៅជាសុខបានរឿងហ្នឹងទៀតរឿងហ្នឹងខ្ញុំកណាឃើញបើរាប់ថាមិនមានអីគ្មានអីសោះគ្មានអីទេប៉ុន្តែខ្ញុំកណាមានសុំកមាតោខ្ញុំកណាអាចថាមានសេចក្តីសុខច្រើនជាងលោកម្ចាស់អាចថាមានសេចក្តីសុខច្រើនជាងញោមតែខ្ញុំកណាគ្មានបានអីទេទៅវិញបើទៅញោមទៅប្រាប់គេលោកម្ចាស់ទៅប្រាប់គេមកមានការប្រមាថមើលងាយមានការចេះអីលោកហ្នឹងចេះលោកហ្នឹងចុះណាទៅប្រាប់គេមកមកគេថាអញ្ចឹងអាណាតដែលនៅកដាលព្រៃកដាលស្អីចេះចុះណាគេដៀលគេថ្មាទៀតណាគេគ្មានទេទោះថាសុំថាបានស្អីក៏ណាពាក្យសម្ដីអាការសរសើរអាការស្អីហ្នឹងបើប្រាប់គេមកមកគេនិន្ទាខ្ញុំគេលើកទោសมันបានអីទេណាហើយខ្ញុំកណាទៅរងចាំការសរសើររងចាំការបានអីនោះអត់កណាមិនត្រូវការសេចក្តីសុខមិនមែនតែបានអញ្ចឹងបានបានសុខឯងអត់អត់ហើយកាន់តែសុខទៀតផងខ្ញុំកណាដូចខ្ញុំកណាអាត្មាទូលប្រគេនវិញអញ្ចឹងមិនមែនខ្ញុំកណាអាត្មាលើកលើកមកនេះទូលស្ដាប់មិញណាខ្ញុំកណាពិចារណារឿងសុខរឿងទុក្ខរឿងហ្នឹងប្រហែលកន្លះឆ្នាំនេះខ្ញុំកណាសិក្សាពីរឿងហ្នឹងច្រើនណាស់ច្រើនមែនទែន ឬសង្គមខ្ញុំកណាមើលសង្គមមើលអីហ្នឹងមេច្បុកច្បល់តាំងអីថៃខ្មែរច្បាំងគ្នាណានៃស្អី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 ខ្ញុំកណាអាត្មាសិក្សាច្រើនរហូតដល់ពាល់ត្រូវនឹងថ្ងៃហ្នឹងថ្ងៃហ្នឹងយកមកនិយាយពាល់ត្រូវយូរហើយប៉ុន្តែវាយ៉ាងណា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 ចឹងបានថ្ងៃនេះលើកយកមកជជែកទូលប្រគេនលោកម្ចាស់ខ្ញុំហើយសប្ថ្ងៃនេះហ่ะអាអបជាខាងក្រៅណាលោកម្ចាស់ញោមនៅកុសលខ្សោយអត់មានអបជាណានាំឲ្យញោមចម្រើនបុណ្យចម្រើនកុសលចម្រើនសុខគ្មានទេសុខក្នុងលោកភៈក៏វាគ្មានដែរពោះស្រុកកើតសង្គ្រាមកលាហលអកុសលវិបាកមនុស្សអសប្បុរសជុំវិញខ្លួនមនុស្សបាបមនុស្សពីលមនុស្សលួចមនុស្សប្លន់មនុស្សឆក់មនុស្សកាប់មនុស្សសម្លាប់ជុំវិញខ្លួនញោមអស់ទាំងអស់អញ្ចឹងរឿងអីញោមបើកភ្នែកមកញោមបានសុខញោមបានប្រកាសណាស់ញោមវរីញោមកើតទុក្ខអាហ្នឹងញោមពឹងអបជីកខាងក្រៅមានអបជីកណាដែលញោមឲ្យកើតលោភៈសុខក្នុងលោភៈអត់មានអញ្ចឹងបានបង្រៀនបង្ហាញទូលប្រគេនលោកម្ចាស់ញោមឲ្យសេចក្តីសុខណាក្នុងកលៈទេសៈណាក៏បានសេចក្តីសុខដែរអញ្ចឹងអនុមោទនាផ្ទុយទៅវិញណាញោមកាន់តែចេះញោមកាន់តែពាល់ត្រូវអាខាងក្រៅយើងរាប់មើលទៅឃើញតែបញ្ហាញោមកាន់តែមានសេចក្តីសុខហើយសុខខ្លាំងទៀតនោះបានវាដំណើរការទៅជាសុខបានសុខល្មមៗរបូតលបាញអស់ឡើកម្លាំងកុសលល្មមល្មមអកុសលគ្របយកវិញអស់លើអញ្ចឹងកុសលខ្លាំងបានអកុសលវាគ្របមិនបានអ្វីដែលបញ្ហាខាងក្រៅមិនញោមមិនរាប់ខាងធម្មតាមិនញោមមិនរាប់ថាអកុសលវិបាកញោមគាត់ណាអកុសលវិបាកដល់អកុសលវិបាកមកដល់ជីវ័នក៏មិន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 អកុសលដែរគឺនៅតែកុសលដដែលញោមមិនខ្លាំងទេណា ណា ថាញោមបញ្ជាក់ពីកុសលញោមខ្លាំងហ៎ ពុទ្ធសត្វអត់ទៅចាក់ ណាខ្ញុំក៏មកទៅអាត្មានិយាយរឿងហ្នឹងដាក់ញោមប្រាប់ញោមដោយស្មោះដោយត្រង់ហេតុអីបានអាត្មាចេះតែក្រុមក្តាំងដាក់ញោមប្រធានអាត្មាចង់សាកល្បងញោមមកកម្លាំងកុសលញោមប៉ុណ្ណា អរគុណទៀត ណាចង់សាកល្បងមកកម្លាំងកុសលញោមប៉ុណ្ណាញោមមិនមែនអត់ញោមអត់ចម្រើនទេចម្រើនហើយប៉ុន្តែមើលទុកបានប៉ុណ្ណាឃើញទេញោមឃើញប្រើពាក្យដាក់ញោមយ៉ាងណាយ៉ាងណាយ៉ាងណាញោមដឹងហ្នឹងណាហ៎ញោមធ្វើអីអញ្ចឹងនេះដូចថាធំកម្មាតោដូចថាធ្វើអញ្ចឹងអូគិតគូរពីរឿងគេរឿងឯងអីបុណ្យកុសលអីសពគ្រប់ថាដូចយើងធម្មតាថាទៅហ្នឹងដល់ពេលមកដាក់ក្តាំងថាអូអត់ប្រយោជន៍ចេះតែធ្វើធ្វើដោយចេះដោយអញ្ចោះណាថាធ្វើដោយអំនួតធ្វើដោយអួតអាងធ្វើដោយកុហកធ្វើដោយមិនដឹងមិនចេះមិនយល់អីញោមគាត់ណាដាក់អញ្ចឹងទៅកុសលល្មមល្មមបានតោសៈទៅឡើងមកឆាវឡើហ្នឹងបើកុសលតិចតួចប៉ុន្តែបើកុសលនឹងវាខ្លាំងដាក់មកសេរី សាធុ នៅតិចដដែលប៉ុន្តែបើកុសលស្ទើផលមកអាណាទៅមកមុនគេគឺតោសៈហ្នឹង ហ្នឹង ឃើញទេសិតតែថាបើនិយាយភាសាសាមញ្ញថាណាចូលរួមបំពេញបារមីប្រគេនលោកម្ចាស់ចូលរួមបំពេញបារមីជូនញោមទេ អនុមោទនាចាក់ អាហ្នឹងមិនខន្តីបារមីញោមក ណាទេ មិនមេត្តាបារមីអធិដ្ឋានបារមីវិរិយៈបារមីបញ្ញាបារមីអីណាទាំងអស់ចូលរួមបំពេញបារមីជូនទេប្រគេនទេហើយញោមលោកម្ចាស់ក៏ចូលរួមបំពេញបារមីជាមួយខ្ញុំកណាអាត្មាដូចគ្នាទៅវិញទៅមកញ៉ឹងឲ្យឃើញចឹងទៅញោមរកសេចក្តីសុខបានហើយញោមស្វែងរកចំណេះដឹងរកបញ្ញាឃើញហើយអញ្ចឹងណាអនុមោទនានឹងលើកឲ្យឲ្យច្បាស់ច្បាស់ចឹងទៅងាយស្រួលសិក្សាងាយស្រួលពិចារណាអញ្ចឹងអនុមោទនាលោកម្ចាស់បងអូនណាហើយសង្ឃឹមថាលែងលែងខ្សោយហើយចេះតែកើនទៅមុខហើយដឹងខ្លួនថាចុះខ្សោយដឹងខ្លួនរហូតដល់ស្គាល់មានសមត្ថភាពស្គាល់ខ្លួនថាខ្លាំងថាខ្សោយបានហើយរឿងអីទៅអន់នោះណារឿងអីទៅតិចនោះស្គាល់ប្រប៉ុណ្ណេះបានមិនមែនជារឿងតិចតួចទេណាអនុមោទនាប៉ុណ្ណាអញ្ចឹងសម្រាប់ថ្ងៃហ្នឹងប៉ុណ្ណឹងអរគុណអរគុណប៉ុណ្ណាស្វែងគុំលាសម្រាប់ធ្វើ ចា៎គុំលា